ថ្ងៃនេះគឺថ្ងៃអាទិត្យ11កើតខែមករាឆ្នាំខាចក្រស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី4ខែធ្នូឆ្នាំ2022ដោយមកជួបគ្នាសាជាថ្មីនៅក្នុងការសិក្សាមេរៀនព្រះអភិធម្មបរិច្ឆេទទី1ដែលយើងបានបញ្ចប់នៅមេរៀនមោហមូលចិត្តនៅថ្ងៃចឹងយើងបានសិក្សាពីមោហៈដែលជាតួនៃអវិជ្ជាហើយបើសិនជាយើងអាចបានរៀនបានសិក្សាទេក៏យើងមិនបានដឹងថាតើអវិជ្ជាគឺជាអ្វីហើយជួនកាលអាចជាការយល់ច្រឡំហ្នឹងណាយល់ច្រឡំថាខ្លួនឯងហ្នឹងមានបញ្ញាច្រើនណាខ្លួនឯងហ្នឹងអស់អវិជ្ជាឬក៏កំពុងស្ថិតនៅក្នុងអវិជ្ជាជាអ្នកប្រាហើយมันបានដឹងខ្លួនក៏យល់ថាខ្លួនឯងហ្នឹងអស់អវិជ្ជាតែជាដើមចឹងទៅនឹងចឹងទាំងដែលខ្លួនឯងកំពុងតែពេញដោយអវិជ្ជានឹងឯងដូចមុនចូលរៀននេះឃើញញោមនេះបាសិកាសរីម៉ែដែលឆាតណាត់មកអញ្ចឹងនឹងហើយមានអ្នកផ្សេងផ្សេងទៀតក៏ធ្លាប់និយាយដែរនឹងនិយាយប្រាប់ដែលឃើញអង្គខ្លះចូលរួមបន់អីចឹងទៅលោកធ្វើកម្មវិធីដូចជាបាច់ផ្កាដំណោះគ្រោះសោធរជ័យដឹកនាំសត្វតែនៅក្នុងមង្គលភ្ញាក់ផ្អើលដឹកនាំឲ្យមនុស្សមានអវិជ្ជាហើយដល់តែក្នុងពេលចប់ការធ្វើកម្មវិធីទាំងអស់នោះហើយលោកឡើងសម្ដែងធម៌លោកបញ្យល់ថាញោមធ្វើបុណ្យឬប្រកបដោយបញ្ញាវិជ្ជាកុំឲ្យអីចឹងណាហ្នឹងហើយញោមត្រូវជឿកម្មជឿផលណាញោមធ្វើបុណ្យញោមដឹងមានហេតុមានផលសាងកម្មបែបណាទទួលផលបែបនោះហ្នឹងហើយយើងស្ដាប់មើលទៅថាលោកឲ្យជឿកម្មផលហើយមិនក៏ក្នុងអំពើដែលលោកធ្វើឬក៏ដឹកនាំវាទៅជារឿងផ្សេងតែក្នុងនិយាយលោកនិយាយថាឲ្យញោមជឿកម្មផលអីចឹងអញ្ចឹងបានពេលខ្លះហើយឲ្យធ្វើបុណ្យប្រកបដោយបញ្ញាហើយបញ្ញាត្រង់ណាបើសិនជាធ្វើទៅប្រកបដោយមច្ឆារដ្ឋិលោកដឹកនាំក្នុងផ្លូវផ្សេងហើយដល់ប្រយោធក្នុងផ្សេងអញ្ចឹងមានន័យថាចេះតែថាអត់យល់ថាបញ្ញាជាអ្វីផងអត់យល់ថាអវិជ្ជាជាអ្វីផងអត់យល់ថាតដ្ឋិគឺជាអ្វីផងអានេះវាជាបញ្ហាធ្វើថាឲ្យធ្វើបុណ្យប្រកបដោយបញ្ញាបើអត់រៀនយល់ថាបញ្ញាត្រង់ណាជួនកាលដឹកនាំការដឹកនាំក្នុងផ្លូវខុសគាត់ជឿក្នុងផ្លូវខុសអត់ទាំងជឿកម្មផលផងហើយយល់ថានឹងបញ្ញាហ្នឹងក៏ជារឿងមួយដែលណាខុសហើយអត់ដឹងខ្លួនថាខុសហ្នឹងគឺជាបញ្ហាអញ្ចឹងបានថាខុសជារឿងធម្មតាទេប៉ុន្តែសំខាន់ខុសហើយអត់ដឹងខ្លួនថាខុសនេះនេះគឺការប្រយ័ត្នតែម្ដងដែលព្រះអង្គសម្ដែងតាមពីលដឹងខ្លួនថាពីលចូលជាបណ្ឌិតបានខ្លះតែមនុស្សពីលហើយសម្គាល់ថាខ្លួនជាបណ្ឌិតហ្នឹងអានឹងពីលក្រៃលែងទៅបងសម្ដែងណាអញ្ចឹងគឺត្រូវសិក្សារៀនសូត្រកុំឲ្យយល់ច្រឡំថាការយល់ត្រូវហ្នឹងបែបណាអវិជ្ជាហ្នឹងបែបណាអញ្ចឹងដូច្នេះសរុបឆ្លាយមួយនេះដែលអាត្មា
ដាក់ slide មួយនេះបន្ថែមអំពីមោហៈមូលចិត្តយប់នេះនឹងមានសំណួររំលឹកមេរៀនញញខ្លះដូចជាប្រមាណ slide ទៅ4 slide ហើយផ្សារពេលយើងនឹងចូលមេរៀនទៅមុខអញ្ចឹងនៅក្នុងតោសរបស់មោហៈមូលចិត្តនេះនៅក្នុងអត្តកថាអត្តសាលនីលោកពញ្ញុលអត្តកថាអត្តសាលនីលោកពញ្ញុលនឹងថាមោហេនៈហេនិច្ចសមូលហង្ខតេឆានយោនឹងឧបបច្ចន្តិសត្វទាំងឡាយរមែងកើតមែងប្រកាសសត្វតេឆានដោយអំណាចមោហៈជាសភាវៈតែញាំងសត្វឲ្យងងឹតទៅរឿយរឿយនឹងអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធសម្ដែងណានៅក្នុងបីដកលេខបីដកលេខ64ព្រះសម្មាសម្ពុទ្ធសម្ដែងនៅក្នុងបីដកលេខ64ហ្នឹងសម្ដែងហ្នឹងព្រះអង្គសម្ដែងទាំងពីលោភៈទាំងទោសៈទាំងមោហៈតែព្រះអង្គសម្ដែងថាលោភៈជាកិលេសញាំងសត្វកើតអាហ្នឹងចូលក្នុងចំណុចខាងក្រោមអញ្ចឹងបញ្ជាក់ខាងលើមួយសិនចូលក្នុងកតិកានិកាយអញ្ចឹងសភាវៈរបស់មោហៈនេះពេលដែលកើតឡើងហើយធ្វើឲ្យមនុស្សវង្វេងបល័យថាសមុលហង្ខនេះវង្វេងនិច្ចនេះជានិច្ចជាទូទៅជារឿយរឿយធ្វើឲ្យងងឹតជានិច្ចកាលហ្នឹងហើយទីបំផុតគឺតែកើតនៅក្នុងកំណាប់សត្វតេជឆានរូបភាពល្ងងជាបច្ច័យណាអញ្ចឹងបានបើសិនជាយើងមិនបានសិក្សាអំពីទូមោហៈនឹងគឺជាអ្វីទេដូចតែលើកខាងដើមអញ្ចឹងថាទាំងខ្លួនឯងមានមោហៈហើយនិយាយណាអាត្មាមិនជាលក្ខណៈបន្តទេអាត្មាគាត់នៅឧទាហរណ៍ហ្នឹងញោមណាការដឹកនាំក្នុងមោហៈហើយយល់ថាខ្លួនឯងដឹកនាំត្រូវប្រាប់គេឲ្យមានបញ្ញាតែខ្លួនឯងកំពុងតែស្ថិតនៅក្នុងមោហៈអាហ្នឹងគឺជារឿងមួយដែលយើងគួរពិចារណាថាតើខុសឬត្រូវហើយដើម្បីដឹងខុសឬត្រូវដូចញោមបានសិក្សាញោមបានរៀនសូត្រញោមដឹងថាតើអីបានជាអញ្ចឹងញោមសិក្សាផ្សេងហ្នឹងហើយការបញ្យលធម៌ផ្សេងប៉ុន្តែការប្រព្រឹត្តផ្សេងវាខុសគ្នាអញ្ចឹងហ្នឹងអាហ្នឹងគឺអ្នកដែលយល់មិនអីតែអ្នកដែលអត់យល់គាត់ជឿថាហ្នឹងវាជារឿងត្រឹមត្រូវអាហ្នឹងជាបញ្ញាហ្នឹងឆ្លាតតាមលោកថាអាហ្នឹងបានជាអវិជ្ជាដែលមិនដឹងខ្លួនថាខ្លួនឯងកំពុងតែស្ថិតនៅក្នុងអវិជ្ជាហ្នឹងអញ្ចឹងពូជទាំងអស់ហ្នឹងគឺនាំទៅកាន់កំណើតសតិរិឆានតែងាយគេដឹកនាំហ្នឹងញាតិញោមដែលអត់ឆ្លាតអត់មានបញ្ញាហ្នឹងគេនាំឲ្យធ្វើអីក៏ធ្វើហ្នឹងគេដឹកនាំក្នុងមង្គលញាក់ផ្អើលស្អីក៏ទៅហ្នឹងពូជហ្នឹងពូជទៅកាន់កំណើតសតិរិឆានទាំងអស់ហ្នឹងឲ្យតែជឿមង្គលញាក់ផ្អើលរឿយៗពូជហ្នឹងមិនមែនពូជបញ្ញាទេញាតិញោមពូជហ្នឹងពូជកំណើតសត្វពីព្រោះសត្វអត់ចេះពិចារណាទេគេឲ្យទៅឆ្វេងឆ្វេងដូចនៅក្នុងកំណើតគោកំណើតអីគេឲ្យទៅស្ដាំស្ដាំគេឲ្យទៅណាទៅហ្នឹងពីព្រោះអីពីព្រោះក្នុងកំណត់ក្នុងបុគ្គលហ្នឹងគឺអត់មានតួបញ្ញាសម្រាប់ថ្លឹងថ្លែងខុសនឹងត្រូវហ្នឹងគឺពូជអញ្ចឹងយើងសិក្សាឲ្យមានបញ្ញាទៅយើងដឹងមុននឹងមានបញ្ញាកើតឡើងដឹងថាខុសឬត្រូវក៏យើងស្គាល់ថាលក្ខណៈបែបនេះជាតួនៃអវិជ្ជាលក្ខណៈបែបនេះជាតួនៃមោហៈតិចទៀតយើងទៅរៀនតួបញ្ញាហ្នឹងជាសភាវៈបែបម៉េចហើយថ្លឹងថ្លែងគ្នាថាមោហៈយ៉ាងម៉េចបញ្ញាយ៉ាងម៉េចបញ្ញាវាផ្ទុយពីមោហៈហៅថាអមោហៈផ្ទុយពីការវង្វេងហ្នឹងហើយតែដឹកនាំឲ្យសត្វទៅក្នុងកំណើតខ្ពង់ខ្ពស់រហូតដល់បច្ច័យជាបច្ច័យរួចផុតចាកទុកអស់អវិជ្ជាសម្រាប់ព្រះរហ័ន
ដែលនៃបញ្ញាលះបង់នៅអវិជ្ជាគឺមោហៈមូលចិត្តពីរដួងដែលយើងកំពុងរៀនហ្នឹងក្នុងតបទៅហ្នឹងក្នុងខត្តកនិកាយហ្នឹងហើយព្រះអង្គសម្ដែងអំពីតួនៃមន្ទិលណាព្រះអង្គត្រាស់ថាមនេតិខោទាំងឡាយធម៌3នេះជាមន្ទិលខាងក្នុងជាអមិត្តខាងក្នុងព្រោះមេរៀននេះតាមពិតត្រូវមេរៀនដែលសរុបនៅក្នុងលោភៈទោសៈមោហៈហើយណានិយាយបញ្ចប់នៅក្នុងមោហៈប៉ុន្តែមេរៀនយុគនេះគឺយើងបញ្ចប់នៅលោភៈទោសៈមោហៈក្នុងអកុសលចិត្ត12ហ្នឹងហើយអញ្ចឹងព្រះអង្គទ្រង់តែសម្ដែងអញ្ចឹងថាមនេតិខោទាំងឡាយធម៌3ប្រការនេះធម៌3នេះជាមន្ទិលខាងក្នុងជាអមិត្តខាងក្នុងជាសត្រូវខាងក្នុងជាបច្ចឃាតខាងក្នុងជាបច្ចាមិត្តខាងក្នុងហ្នឹងហើយហ្នឹងគឺព្រះអង្គត្រាស់ពាក្យមកធ្ងន់ធ្ងរណាស់ណាញាតិញោមធម៌3ហ្នឹងលោភៈទោសៈមោហៈហ្នឹងព្រះអង្គលើកតម្កល់សាច់រឿងដែលព្រះអង្គថាឃើញពាក្យហ្នឹងគឺពាក្យធ្ងន់ធ្ងរណាស់ធ្ងន់ធ្ងន់ហ្នឹងចង់និយាយថាធ្ងន់ទៅលើកិលេសហ្នឹងតែព្រះអង្គថាជាសត្រូវខាងក្នុងមិនមែនសត្រូវខាងក្រៅទេត្រូវខាងក្នុងហ្នឹងព្រះអង្គថាជាអមិត្តចឹងលោភៈទោសៈនេះគឺជាអមិត្តហើយជាសត្រូវខាងក្នុងជាអមិត្តផងជាសត្រូវផងហើយជាបច្ចឃាតទៀតអញ្ញោមិចានាមហើយព្រះអង្គបានណែនថាជាបច្ចឃាតណាកិលេសហ្នឹងគឺជាបច្ចឃាតអ្នកសម្លាប់សត្វលោកហ្នឹងហើយយើងឃើញតួកិលេសហ្នឹងគឺសម្លាប់សត្វលោកច្រើនណាស់នៅក្នុងពិភពលោកមួយថ្ងៃមួយថ្ងៃដែលយើងកំពុងរៀននេះមានអ្នកសម្លាប់ខ្លួនមានអ្នកស្លាប់ដោយសាររោគកិលេសហ្នឹងច្រើនណាស់នៅទូទាំងពិភពលោកហ្នឹងមានអ្នកកំពុងតែដេកនៅមន្ទីរពេទ្យមានអ្នកកំពុងតែចង់លេបថ្នាំសម្លាប់ខ្លួនមានអ្នកកំពុងតែផឹកគ្រឿងស្រវឹងនៅតាម KTV នៅតាមក្លឹបនានាដើម្បីបំបត្តិទុកផ្លូវចិត្តព្រោះពន្ធរឿងព្រោះការងារពិបាកព្រោះស្អីសំគ្រប់រឿងកិលេសហ្នឹងវាមានច្រើនទាំងក្នុងម៉ោងដែលយើងកំពុងតែសប្បាយកំពុងតែជ្រះខ្លះក្នុងធម៌ហ្នឹងមានមនុស្សរាប់រយរាប់ពាន់រាប់ម៉ឺនរាប់លានអ្នកដែលកំពុងតែកើតទុក្ខព្រោះលោភៈទោសៈមោហៈហ្នឹងដែលជាបច្ចិឃាតសម្លាប់ហ្នឹងហើយសម្លាប់សត្វលោកច្រើនណាស់មានអ្នកកំពុងពិបាកចិត្តក្នុងម៉ោងហ្នឹងក៏មិនតិចអ្នកហើយព្រះអង្គថាជាបច្ចាមិត្តខាងក្នុងទៀតពួរទាំងឡាយ3ហ្នឹងតែដូចមិនដាច់ខ្លះមនាលភិក្ខុទាំងឡាយលោភៈជាមន្ទិលខាងក្នុងជាអមិត្តខាងក្នុងជាសត្រូវខាងក្នុងជាបច្ចិឃាតខាងក្នុងជាបច្ចាមិត្តខាងក្នុងមនាលភិក្ខុទាំងឡាយតោសៈហ្នឹងក៏ដូចគ្នាព្រះអង្គបានណែនដល់ជាអ្នកតដាលដាលហ្នឹងមោហៈក៏ដូច្នោះអញ្ចឹងលោភៈទោសៈមោហៈក៏ដូច្នោះហើយបានព្រះអង្គត្រាស់ទៅទៀតថាណាត្រាស់ដូចគ្នាអញ្ចឹងដែរត្រាស់ដូចពាក្យនេះឯងលោភៈជាកិលេសញ៉ាំងសត្វឲ្យកើតអាជាកិលេសញ៉ាំងសក្តិវិនិច្ឆ័យឲ្យកើតនេះអាត្មាហៅឡាយសរហមហមនេះគឺជាចំណុចដែលយើងត្រូវចាប់អារម្មណ៍ហ្នឹងគឺព្រះអង្គថាមោហៈហ្នឹងគឺជាកិលេសដូចគ្នាដែរអញ្ចឹងលោភៈទោសៈមោហៈក៏ដូចគ្នាអញ្ចឹងពេលដែលលោភៈកើតឡើងក៏ធ្វើឲ្យសត្វកើតញ៉ាំងសក្តិវិនិច្ឆ័យឲ្យកើតមោហៈជាកិលេសញ៉ាំងចិត្តឲ្យកំរើក
ថាញោមញោហ្នឹងញោមដោយសារកិលេសហ្នឹងចិត្តហ្នឹងក៏រមែងពុះបញ្ជ្រលទៅក្នុងអារម្មណ៍ផ្សេងផ្សេងជួបរឿងជួបបញ្ហាក្នុងជីវិតហ្នឹងចិត្តហ្នឹងទ្រាំមិនបានចិត្តហ្នឹងគឺពិបាកស្បគ្រប់ហ្នឹងថាញោមញោឲ្យมันនឹងធំដោយຕົងដោយដឹកស្លឹកឈើដែលត្រូវខ្យល់បក់ពីញោមញោទៅតាមអារម្មណ៍ភ័យកាត់ហើយខាងក្នុងហ្នឹងអញ្ចឹងគឺព្រះអង្គសម្ដែងដូចព្រះអង្គសម្ដែងគាថាកាមតោជាយទេសោកោហ្នឹងកាមតោជាយទេភយានហ្នឹងសេចក្តីសោកកើតពីការស្រឡាញ់សេចក្តីសោកកើតភ័យកើតអំពីការស្រឡាញ់ដែរអញ្ចឹងកាលណាបលោភៈមានសោកក៏មានភ័យក៏មានហើយចាប់គ្រប់ជាភ័យខាងក្នុងជនរមែងមិនយល់ច្បាស់នៅភ័យនោះទេបុគ្គលអ្នកវង្វេងរមែងមិនដឹងអត់ណាប៉ុន្តែបុគ្គលអ្នកវង្វេងហ្នឹងគឺរមែងមិនដឹងអត់ណាមានពាក្យបាលីថាអនាថជ្ជៈអ្នកណូលោភោលោភោចិត្តបកោតណោតយៈមតតតោជាតាំងតាំងចណោនាវៈពុជតិលោភោអថាំងអ្នកជាមិតិលោភោធម្មងបសតិអន្តអន្តមតੰតតិហោន្តិយ៉ាងលោភោសហកតេនរានណាប៉ណ្ណឹងជាដើមហ្នឹងគឺនៅក្នុងនៃភ័យហ្នឹងឯងបុគ្គលអ្នកវង្វេងរមែងមិនដឹងអត់អញ្ចឹងកាលណាបានល្ងងហើយលោភៈក៏ដូចនេះលោភៈកើតក៏មិនដឹងអត់នៃធម៌ដែរហើយក៏មិនឃើញធម៌បានដែរគឺមិនឃើញធម៌ហ្នឹងគឺមិនឃើញសច្ចធម៌មិនដឹងអត់របស់ធម៌អញ្ចឹងដោយស្មានលើខាងដើមអញ្ចឹងថាបញ្យល់ថាញោមត្រូវមានបញ្ញាណាត្រូវឆ្លាតណាប្របុនត្រូវមានបញ្ញាប៉ុន្តែអត់យល់ហ្នឹងនិយាយហ្នឹងបញ្យល់ញោមសួរមួយម៉ាត់ហ្នឹងថាបញ្ញាមិនទៅញោមឲ្យរៀបរាប់មកមច្ឆាទិដ្ឋិក៏អាចមានហ្នឹងហើយនិយាយញោមថាលើមកអញ្ចឹងភ្លៀងឃើញធ្វើបុនភ្លៀងធ្លាក់ញោមត្រូវក្រំបលីញោមទៅរៀបបាយសីទទួលទេវតាញោមត្រូវចេះញោមត្រូវចោះណាត្រូវសូត្រធម៌នេះត្រូវបន់នេះបន់នោះហ្នឹងហើយបញ្ញាឃើញណាអញ្ចឹងអត់ដឹងអត់ទេមោហៈនិយាយហ្នឹងនិយាយដោយមោហៈទេមិនមែនតួបញ្ញាទេហ្នឹងអញ្ចឹងតួកិលេសហ្នឹងវាធ្វើឲ្យយើងមិនដឹងអត់របស់ធម៌ដែលព្រះអង្គបង្រៀនយ៉ាងម៉េចហ្នឹងហើយឃើញធម៌ហ្នឹងឃើញយ៉ាងម៉េចនឹងអត់យល់អត់យល់ពីហេតុអត់យល់ពីផលអញ្ចឹងមិនហ្នឹងហើយជាតួនៃលោភៈក្តីទោសៈក្តីមោហៈក្តីដូចគ្នាទាំង3ហ្នឹងហើយមោហៈគ្របសង្កត់ជនណាសេចក្តីងងឹតសូន្យឈឹងនៃជននោះក៏មានក្នុងការនោះណាបលីថាអន្តមតੰតតិហោតិគឺសេចក្តីងងឹតហ្នឹងកើតឡើងក្នុងការនោះឯងតតិក្នុងការនោះក្នុងពេលហ្នឹងក្នុងគណៈហ្នឹងគណៈណាគឺគណៈដែលកំពុងវង្វេងហ្នឹងគណៈដែលមោហៈកើតឡើងហ្នឹងអញ្ចឹងគឺត្រូវសិក្សារៀនសូត្រឲ្យយល់ហើយដឹងហើយងឹងភាពងងឹតវានឹងបាត់ទៅតាមពិតងងឹតវាមិនបាត់ទៅណាទេប៉ុន្តែនៅពេលដែលបញ្ញាចូលមកដល់ភាពងងឹតហ្នឹងវានឹងបាត់តែងឹតវានៅតែក្នុងខ្លួនយើងហ្នឹងតែបញ្ញាកើតឡើងយើងថាងងឹតហ្នឹងវារត់ទៅណាថាវាមិនបាត់ទៅណាដូចយើងនៅក្នុងផ្ទះងងឹតពេលដែលយើងអត់មានពន្លឺផ្ទះហ្នឹងក៏ងឹតពេលដែលបើកភ្លើងពឹបភ្លឺហ្នឹង
កើតឡើងងងឹតហ្នឹងក៏បាត់ទៅវិញសូន្យងឹតទៅហ្នឹងថាមិនបាត់ទៅណាពេលនៅក្នុងហ្នឹងគ្រាន់តែពេលដែលពន្លឺកើតឡើងងងឹតហ្នឹងវាអត់មានទៅប៉ុណ្ណឹងបាត់តែភ្លើងពុកងងឹតហ្នឹងមកវិញទៀតអញ្ចឹងសួរថាងងឹតនៅឯណាវាមានទីតាំងនៅណាអត់មានអវិជ្ជារបស់យើងវាមាននៅឯណានៅក្នុងធម៌លោកហៅថាអនុស័យវិដេកត្រាំភាពងងឹតហ្នឹងវិដេកត្រាំក្នុងសន្តានរបស់យើងហ្នឹងប៉ុន្តែនៅពេលដែលបញ្ញាកើតរឿយរឿយហ្នឹងវាអត់ចេញមកអនុស័យហ្នឹងវាអត់ចេញមកកិលេសដែលថ្នាក់ល្អិតហ្នឹងវាអត់ចេញមកដល់តែពន្លឺហ្នឹងវាកើតរឿយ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 ទៅអល្អិតហ្នឹងក៏បាទៅក៏ឆ្កឹះទៅយូយូអស់ទៅអនុស័យហ្នឹងក៏អស់ទៀតហ្នឹងហើយបញ្ញាថ្នាក់អរហត្តមគ្គកើតឡើងក៏រំលងនៅភាពងងឹតកាអវិជ្ជាហ្នឹងអស់រលែងតែម្ដងតែបញ្ញារបស់យើងធម្មតាអាត្មាអ្នកនិយាយក្ដីញាតិញោមអ្នកស្ដាប់កំពុងតែអប់រំចម្រើនបញ្ញាក្ដីអវិជ្ជាគឺមោហៈហ្នឹងវាក្រាបចុះវាដេកចុះវាស្ថិតនៅក្នុងអនុស័យវាល្អិតវាអត់ចេញមកជាលក្ខណៈក្រោតក្រៀតអីទេវាល្អិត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 យូរយូរទៅល្អិតហ្នឹងក៏អស់ទៀតអស់បន្តិចទៅបន្តិចបន្តិចបន្តិចទៅយូរយូរវាកុំតែបាត់ឯងពេលដែលបញ្ញាចម្រើនរឿយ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 ទៅនឹងអវិជ្ជាវានឹងបាត់ឯងតែម្ដងហើយក្នុងពេលនោះក៏យើងហៅថាព្រះហន្តែនឹងប៉ុណ្ណឹងណាកញ្ចប់មោហៈហ្នឹងត្រប់មកស្លាយនេះទៀតណានៅក្នុងស្លាយនេះគឺយើងមានហើយអកុសលចិត្ត12ហេតុឯនាំឲ្យកើតអកុសលចិត្ត12យើងចាប់អកុសលចិត្ត2ហើយហេតុឯនាំឲ្យកើតអកុសលចិត្ត12ហ្នឹងទី1ហៅថាបបេអកតបញ្ញតាមិនបានធ្វើបុណ្យមកទុកក្នុងកាលមុនអញ្ចឹងកាលណាបើមិនបានធ្វើបុណ្យទុកមកនៅក្នុងកាលមុនទេណាអកុសលចិត្តរបស់យើងនឹងចេះតែចម្រើនតែញោមសួរម្សិលមិញថាទៅម៉េចលោកម្ចាស់កុំឲ្យសៅមកកុំឲ្យអកុសលចេះតែកើតមកនៅក្នុងសន្តានិច្ចសបោញោមសួរកាលណារៀនធម៌ដឹងដែរបើអកុសលចេះតែកើតធ្វើម៉េចមកអកុសលកើតអញ្ចឹងណាលោកភៈទោសៈនឹងកុំឲ្យគិតថាលោភៈទោសៈមោហៈនឹងជារបស់យើងណាហ្នឹងហើយវាកើតឡើងព្រោះបច្ច័យវាត្រូវកើតគឺកើតដែរអញ្ចឹងមិនមែនជារបស់យើងទេវាមិននៅក្នុងអំណាចរបស់យើងទេវាមានបច្ច័យវាមានអាហាររបស់វាត្រូវកើតកើតដែរហ្នឹងហើយហើយជាពិសេសមកពីការធ្វើបុណ្យຕົកមកក្នុងការមុនរបស់យើងហ្នឹងវាមិនសម្បូរហ្នឹងហើយបុណ្យវាមានដែរប៉ុន្តែវាតិចកិលេសវាក្រាស់ច្រើនជាងបុណ្យអញ្ចឹងនៅយើងកើតមកហ្នឹងសបោបោមែនតែនដល់ថ្ងៃនេះគឺកិលេសហ្នឹងកាន់តែក្រាស់ទៅក្រាស់ទៅនៅក្នុងសម័យកាលដែលពុទ្ធសាសនាកាន់តែយូរទៅយូរទៅកាន់តែរយរាយទៅកិលេសរបស់មនុស្សកាន់តែក្រាស់អញ្ចឹងការបដិបត្តិការគោរពក្នុងធម៌វិន័យក្នុងបដិបត្តិរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងកាន់តែចុះខ្សោយទៅកាន់តែតិចទៅពួកកិលេសកាន់តែក្រាស់តែដល់សម័យពុទ្ធកាលខ្ញុំស្ដាប់សិក្សាមកក្នុងបត្រាយវិដាយើងឃើញថាជួបព្រះអង្គបន្តិចអង្គណៃធោះទៅអស់បាត់កិលេសអស់បាត់ណាសួរអកុសលចិត្ត12គេមានទេមានដូចតែយើងអញ្ចឹងណាលោកភៈទោសៈមោហៈមានដូចគ្នាប៉ុន្តែក្នុងសម័យកាលនោះពួកមនុស្សម្នាក់អន្សម្នាក់ម្នាក់សិតអន្សមបនមកច្រើនច្រើនរាប់ជាតិមិនអស់មកហើយបបលៀនជាតិអីមកហើយពាន់កោតជាតិអីមកហើយដូច្នេះវាដល់ពេលហ្នឹងវាស្រាលណាដល់ព្រះអង្គសម្ដែងព្រះអង្គវិចារណាមុនទៅសម្ដែងធម៌ហ្នឹងព្រះអង្គមើលរាគាតិកិលេសរាគាតិកិលេសហ្នឹងមានន័យថាកិលេសមាន
មានរាគៈជាដើមហ្នឹងក្នុងសណ្ឋានហ្នឹងស្រាលស្ដាងហើយនៅព្រះអង្គសត្តមើលអញ្ចឹងថាបើរាគៈនៅក្នុងសណ្ឋានហ្នឹងស្រាលស្ដាងសំគួរនឹងសម្រេចធម៌ព្រះអង្គទៅសណ្ឋានអញ្ចឹងទៅហ្នឹងអញ្ចឹងហើយបើមើលថាអ្នកហ្នឹងខ្វះបុណ្យបុណ្យមកមិនតាន់គ្រប់គ្រាន់ក៏ព្រះអង្គជួនកាលគាត់នៅទៅប្រាប់ធម្មតាអញ្ចឹងទៅគេនិខន្ធគេអីអញ្ចឹងទៅហើយការសម្ដែងធម៌ក៏មិនបានសង្កត់ធ្ងន់ដើម្បីឲ្យបុគ្គលនឹងត្រាស់ដឹងដែរហ្នឹងអញ្ចឹងអកុសលដែលចម្រើនចេះតែកើតនៅក្នុងសណ្ឋានចិត្តហ្នឹងមកពីយើងខ្វះមិនបានធ្វើបុណ្យទុកមកក្នុងកាលមុនពាក្យថាមិនបានហ្នឹងមិនមែនបដិសេធតែអត់សោះទេណាព្រោះមកកើតជាមនុស្សនេះសត្វតែសាបុណ្យហើយបុណ្យមិនអាចមកកើតជាមនុស្សទេព្រះអង្គសម្ដែងកិច្ចឆោមនុស្សសមដេលេផលការបានកើតក្នុងកំណើតមនុស្សក៏ជាការក្រដោយសារអីដោយសារបុណ្យហ្នឹងវាមិនងាយសមបានមកកើតជាមនុស្សហ្នឹងហើយអញ្ចឹងគឺត្រូវសាងបុណ្យនៅច្រើនបើសិនជាកំចង់មិនអោយអកុសលហ្នឹងវាកើតអញ្ចឹងវាអកុសលហ្នឹងក៏វាជាធម៌ដែលកើតឡើងព្រោះបច្ច័យរបស់វាដែរដូចថ្មលើកចិត្តជាដាក់លើកខាងដើមអញ្ចឹងថាមិនអោយវាកើតមិនបើបច្ច័យវានេះ5នេះវាមានហើយយើងមិនអោយអកុសលកើតមិនទៅហាមបច្ច័យមិនទាំងអស់នេះគឺជាបច្ច័យអញ្ចឹងបានយើងឃើញយើងសិក្សាធម៌ហ្នឹងគឺយល់ពីអនត្តាធម៌សម្បីអកុសលហ្នឹងក៏វាកើតមានបច្ច័យរបស់ធម៌ហ្នឹងដែរមិនមែននៅលើយើងអ្នកបង្កប់វិជ្ជាមិនឲ្យលោភៈកើតមិនឲ្យទោសៈកើតមិនអាចតាមយើងចង់យ៉ាងបានទេព្រោះហេតុបើយើងសមមកវាត្រូវតែមានអញ្ចឹងយើងទៅបខំហេតុហ្នឹងឲ្យអស់ខំវាមិនឲ្យកើតយ៉ាងម៉េចព្រោះហេតុវាត្រូវកើតវាកើតដែរក៏យើងដឹងអញ្ចឹងតែហើយមេរៀនហ្នឹងរៀនឲ្យដឹងតែប៉ុណ្ណឹងហ្នឹងអញ្ចឹងទី1គឺនិយាយមកគឺខ្វះបនហ្នឹងឯងគឺធ្វើបនមកបានតិចតួចចឹងលោភៈហ្នឹងវាចម្រើនតោសៈចម្រើនមោហៈចម្រើនហើយយើងទៅសិក្សាតិចទៀតសិក្សាពីមហាកុសលទៅបានយើងដឹងថាគណៈធ្វើបនហ្នឹងវាមានលក្ខណៈលាយគ្នាលាយលោភៈលាយតោសៈលាយមោហៈលាយបញ្ញាអីយ៉ាងណាយ៉ាងណាបានជាពូជដែលកើតមកហ្នឹងធ្វើឲ្យបរិសន្ធិមនុស្សមកខុសៗគ្នាទី2គឺអបដិអាអបដិរូបទេសវិសាសវិសាគឺរស់នៅក្នុងប្រទេសដែលមិនសមគួរនៅក្នុងប្រទេសដែលមិនសមគួរយើងប្រៀបផ្ទុយគ្នាវិញនៅក្នុងអត្តកថានៃមង្គលសោតហ្នឹងណាអត្តកថាមង្គលសោតក៏មានប៉ុន្តែលោកបញ្យល់ពីប្រទេសសមគួរទេបដិរូបប្រទេសសវិសាប៉ុន្តែយើងអាចប្រៀបធៀបគ្នាបានហើយនៅក្នុងអតកថាទេសតរសោត3ដកលេខ19ក្នុងប្រសោតចុងក្រោយនៃ3ដកភាគ19ហ្នឹងមានបញ្យលអំពីប្រទេសដែលសំគាល់ហ្នឹងលោកបញ្យលថាប្រទេសណាដែលមានបរិស័ទទាំង4ហ្នឹងប្រទេសណាដែលមានបរិស័ទទាំង4ប្រទេសហ្នឹងឈ្មោះថាប្រទេសសំគាល់ហើយគឺមានភិក្ខុនៃឧបាសកនិងឧបាសិកាហ្នឹងអតកថាបញ្យលពួក4ធម៌ពួក4តែព្រះសារីបត់សម្ដែងជាមួយភិក្ខុទាំងឡាយហើយភិក្ខុទាំងឡាយ500អង្គស្ដាប់ហ្នឹងមានបញ្យលអញ្ចឹងយើងលើកទៅតាមនៃអត្ថកថាបញ្យលហ្នឹងយើងលើកផ្ទុយមកវិញថាប្រទេសសំគួរគឺប្រទេសដែលមានបរិស័ទទាំង4ដូច្នេះបើប្រទេសមិនសំគួរគឺប្រទេសដែលមិនមានបរិស័ទទាំង4អញ្ចឹងកាលណាបើនិយាយបរិស័ទទាំង4គឺប្រទេសដែលមានសាសនាគឺព្រះពុទ្ធសាសនាហ្នឹងឯងពុំមានតែពុទ្ធសាសនាទេដែលបង្កើតឲ្យមានភិក្ខុនៃឧបាសកបាលិកានោះក្រៅពុទ្ធសាសនាមានភិក្ខុបួសមួយកើត
បាសកមានពីណាមកបាសកបាសិកានឹងកើតឡើងដោយការមានប្រាថ្នាប្រាយទីពឹងនឹងឯងនឹងចឹងហើយក្នុងអធិកថាមង្គលសូត្របានរៀបរាប់ច្រើនហើយលោកយោនៃដែលចាំគឺមជ្ឈិមប្រទេសប៉ុន្តែឥឡូវនេះបើយកតាមមជ្ឈិមប្រទេសវាទៅមិនរួចទេព្រោះមជ្ឈិមប្រទេសប្រទេសឥណ្ឌាសប្តាហ៍ថ្ងៃហ្នឹងសកម្មពុទ្ធសាសនាវាតិចតួចតិចណាស់ការគោរពអីទេសម្បីពុទ្ធស្ថាននេះហ្នឹងសិលីមួកសិតអីហ្នឹងឥឡូវរដ្ឋាភិបាលគេហាមខ្លាំងបើថ្មទៅឆ្នាំ2011ហ្នឹងបាទទេចូលកន្លែងថ្វាយគុំចាំបានហ្នឹងមានយល់កន្លែងហ្នឹងថាកន្លែងព្រះអង្គអីអញ្ចឹងគឺទៅរាប់ប្រទេសឥណ្ឌាជាប្រទេសសំគាល់សម័យបច្ចុប្បន្នហ្នឹងរាប់មិនត្រូវទេអញ្ចឹងក្នុងអតីតកាលទាំងឡាយលោកបញ្ញាมันបញ្ជាក់ទៅលើតលតែមជ្ឈិមប្រទេសទេបច្ចាំតែប្រទេសប្រទេសណាក៏ដោយអាចតែមានការផ្សព្វផ្សាយពុទ្ធសាសនាមានសប្បុរសកន្លែងនោះឯងជាប្រទេសដ៏សំគាល់ហើយអញ្ចឹងពាក្យថាប្រទេសសក្តិក្នុងទីនេះគឺមិនមែនសំដៅទៅលើតួប្រទេសទាំងមូលទេនឹងតួតំបន់ណាមួយក៏ដោយវត្តមួយក៏ដោយស្រុកមួយក៏ដោយនិគមមួយក៏ដោយជនបទមួយក៏ដោយដែលមានការផ្សព្វផ្សាយពុទ្ធសាសនាមានសប្បុរសនឹងមានបរិស័ទទាំង4ហ្នឹងនៅមិនមែនទាំង4ទេទៅ3ក្នុងចំណោមទាំង4ហ្នឹងអញ្ចឹងទៅបើសម័យតាអភិខុនេះតទៅនៅវិខុអីអញ្ចឹងទៅនៅមហាសមាសិកាកន្លែងហ្នឹងឯងជាប្រទេសសំគូហើយកាលណាបើយើងមិនបានដូចនៅក្នុងប្រទេសសំគូហ្នឹងឯងណាវាធ្វើឲ្យអកុសលវាកាន់តែចម្រើនអញ្ចឹងមិនថាយើងសំណាងមានយើងទាំងអស់គ្នាសតេអ្នកមានសំណាងតែអាត្មាហ្នឹងគឺតន់របស់ព្រះសម្មាសម្ពុទ្ធតនសប្បុរសណាមានមេរៀនសម្រាប់រៀនសម្រាប់សិក្សាវិជ្ជាសន្តានីវិភាសាធម៌អីចឹងទៅព្រោះយើងរីកចម្រើនដល់ចិត្តអកុសលបើថាវាមិនអស់មែនប៉ុន្តែបានសិក្សារៀនសូត្រចឹងទៅបានអប់រំជីវិតប្រចាំថ្ងៃលោភៈទោសៈហ្នឹងវាកាត់បន្ថយទោះបីមិនអស់មែនអាត្មានេះនិយាយក៏មិនអស់តែមិនតន់អស់ដែរដូច្នេះគឺយើងសិក្សាហ្នឹងជាផ្នែកមួយធ្វើឲ្យផ្លូវចិត្តរបស់យើងហ្នឹងកាន់តែចម្រើនកាន់តែល្អជាពិសេសលោកៈទោសៈមោហៈហ្នឹងត្រូវបានកាត់បន្ថយតាមគោលនៅក្នុងការបដិបត្តិរបស់បុគ្គលរៀងរបស់អង្គរៀងរៀងខ្លួនចឹងទៅហ្នឹងគឺប្រទេសតសំគូប៉ុន្តែបានប្រទេសសំគូហើយយើងសប្ដងថ្ងៃនៅនៅក្នុងប្រទេសសំគូហើយប៉ុន្តែបើយើងជាយើងអត់ទៅសាប់គប់សាប់បរោះអត់ស្ដាប់ធម៌អត់អីទេវាមិនខុសគ្នាហ្នឹងប្រទេសទៀតខុសគ្នានឹងទេការនៃស្ថានខុសគ្នានឹងរុស្ស៊ីទេខុសគ្នានឹងអ៊ុយក្រែនខុសគ្នានឹងប្រទេសដែលអត់ពុទ្ធសាសនានៅលើពិភពលោកវាមិនខុសគ្នាអីព្រោះមានពុទ្ធសាសនាយើងអាចមកសិក្សាអត់រៀនសូត្រនេះយើងបានចំណុចទី3នេះសំខាន់ដែរអសពោឥសោបនិស្សយៈនឹងទៅសាបគប់នឹងសាបរោះទៀតបានវានាំឲ្យយើងចម្រើនហើយដែលយើងមិនទៅសាបគប់ទេមានក្នុងប្រទេសសំគាល់មែនតែយើងអត់ស្ដាប់ធម៌អត់សិក្សាធម៌សាបរោះយើងអត់ទៅសាបគប់អញ្ចឹងយើងទៅសាបគប់តែជាមួយនឹងអសប្បរោះនេះអសពរិសោអសពរិសៈនេះទៅសាបគប់តែជាមួយនឹងអសប្បរោះនឹងអញ្ចឹងមានណាដឹកនាំតែក្នុងមង្គលញាក់ផ្អើលនឹងហើយដូចញោមចៅតែក្តីសួរកាមុនអញ្ចឹងនឹងលើកឡើងតែដៃបានជាម្ដាយនឹងជួយចាត់ទៅទៅកន្លែងនេះកន្លែងនោះខាងឬមែនឬជាងកាលគាត់អាស្រ័យលើការសាកគប់បើសិនជាទៅវត្តនោះទៅកន្លែងនោះគាត់មិនជ្រះថ្លាតែដឹកនាំគាត់ទៅក្នុងមង្គលញាក់ផ្អើលហើយញោមទៅយកអំផោះក្រហមទៅហើយញោម
មកអាត្មាប្រាប់ទឹកឲ្យអាត្មាដាក់ខ្សែកថាឲ្យហើយជ្រះថ្លាមិនគាត់ដឹងតែកន្លែងនឹងខោអញ្ចឹងគាត់ទៅដូចជាគ្រប់ត្រមទៅខោណាស់តែអញ្ចឹងទៅវាអត់សុបាយចិត្តនឹងឲ្យទៅសាបគប់ឲ្យបង្ខំថាំងរើសអើងក្រំតលោកអញ្ចឹងមិនទៅហ្នឹងហើយអាហ្នឹងហើយគាត់ដឹងតែខោអញ្ចឹងគេអត់ការយល់ត្រូវអញ្ចឹងប្រទេសហ្នឹងជាប្រទេសមិនសមគួរទៅបីក្នុងវត្តហ្នឹងក៏ដែរបើវត្តដឹកនាំក្នុងផ្លូវខុសវត្តហ្នឹងក៏មិនសមគួរដែរមិនមែននិយាយរើសអើងទេអាត្មាចង់និយាយថាប្រទេសសមគួរគឺប្រទេសដែលមានភិក្ខុខុនីបាសកមាសិកាដឹកនាំឲ្យយើងចម្រើនមានសប្បុរសជាពិសេសមានសប្បុរសដឹកនាំក្នុងផ្លូវត្រឹមត្រូវទាំងអាចារ្យអ្នកដឹកនាំក៏ដែរបើដឹកនាំខុសដឹកនាំក្នុងផ្លូវពីនេះប្រទេសហ្នឹងក៏មិនសមគួរដែរអញ្ចឹងដោយអាត្មាបញ្យល់ថាវត្តមួយក៏ជាប្រទេសមួយដែរប្រទេសស័កនេះគឺសំដៅលើទីកន្លែងនឹងទីកន្លែងកន្លែងណាក៏ដោយហើយតែមានធម៌របស់សប្បុរសហ្នឹងហើយទី4អសធម្មសវណ្ណំសវណ្ណៈមិនស្ដាប់ធម៌របស់សប្បុរសទេហ្នឹងហើយអញ្ចឹងធម៌សប្បុរសមិនបានស្ដាប់អញ្ចឹងស្ដាប់អីស្ដាប់ធម៌របស់សប្បុរសចឹងធម៌សប្បុរសយ៉ាងម៉េចគឺធម៌នាំឲ្យយើងដើរក្នុងផ្លូវខុសអសប្បុរសហ្នឹងអាត្មានិយាយរួមផ្សំទាំងអ្នកបួសក៏ដែរទាំងអាត្មាអ្នកបួសក៏ដែរបើអាត្មាដឹកនាំយកក្នុងផ្លូវខុសអាត្មាក៏មិនមែនសប្បុរសដែរនឹងអាត្មាក៏មិនមែនសប្បុរសដែរមិនគួរដល់ការសាបគប់ជាមួយអាត្មាទេហើយមិនគួរក្នុងការស្ដាប់ធម៌របស់អាត្មាទៅទៀតបើសិនជាធម៌ដែលអាត្មានិយាយហ្នឹងមិនមែនជាធម៌ត្រឹមត្រូវមិនមែនជាមេរៀនរបស់ព្រះពុទ្ធហ្នឹងហើយគឺមេរៀនរបស់ព្រះពុទ្ធធម៌របស់ព្រះអង្គគឺដឹកនាំក្នុងផ្លូវត្រូវហើយបើនិយាយប្រះចាកធម៌របស់ព្រះសម្មាសម្ពុទ្ធខុសពីមេរៀនរបស់ព្រះពុទ្ធខុសពីហេតុខុសពីផលដែលព្រះពុទ្ធបង្រៀនអាហ្នឹងមិនមែនជាធម៌របស់សប្បុរសជាធម៌របស់អសប្បុរសដែលបង្កើតខ្លួនឯងយល់ខ្លួនឯងមិនឆានុតិខ្លួនឯងហ្នឹងហើយអញ្ចឹងស្ដាប់ទៅមកមកយើងកាន់តែពង្រែងកាន់តែបំពេញកាន់តែដែរក្នុងផ្លូវខុសខុសពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងស្ដាប់ហើយនាំឲ្យអកុសលកាន់តែចម្រើនអញ្ចឹងមិនគួរដល់ការស្ដាប់នឹងអញ្ចឹងបើយើងទៅស្ដាប់ពីការអកុសលចិត្ត12ហ្នឹងនាំឲ្យបំពេញនាំឲ្យមិច្ឆាទិដ្ឋិហើយដល់ទី5អត្តមិច្ឆាបណិដ្ឋិតម្កល់ខ្លួនខុសនឹងអញ្ចឹងកាលណាបើមិនស្ដាប់គប់សប្បុរសហើយមិនស្ដាប់ធម៌របស់សប្បុរសហើយបានអីតម្កល់ខ្លួនត្រូវកើតអញ្ចឹងវាតម្កល់ខ្លួនខុសហើយកាលណាតម្កល់ខ្លួនខុសអង្គសាលាចិត្ត12ហ្នឹងកាន់តែចម្រើនមានរាល់ផ្លូវត្រូវណាឃើញអញ្ចឹងធ្វើក៏ខុសគិតក៏ខុសបដិបត្តិហ្នឹងក៏ខុសហ្នឹងខុសរឿយរឿយក្នុងជីវិតប្រចាំថ្ងៃបើយើងនឹងដាច់សិលកុំដឹងសេចក្តីល្អចម្រើនផ្លូវចិត្តនឹងក៏យ៉ាងម៉េចក៏មិនដឹងទៅវត្ត10 20ឆ្នាំហើយខ្លួនឯងចម្រើនយ៉ាងម៉េចក៏មិនដឹងព្រះអង្គសម្ដែងពីការតម្កល់ខ្លួនឲ្យល្អហៅថាអត្តសម្មាបណិតិហ្នឹងនៅអត្តកថាបទអទេសកៈសូត្រហ្នឹងបានបញ្យល់មិនតន់មានសទ្ធាក៏បណ្ដោះសទ្ធាមិនតន់មានសិលក៏ធ្វើសិលកាតសិលមិនតន់ល្អធ្វើសិលនឹងឲ្យផលផង់សទ្ធាមិនតន់ដោះធ្វើសទ្ធាហ្នឹងឲ្យកាន់តែដោះបញ្ញាមិនតន់កើតខំចម្រើនបញ្ញាហើយនេះមានចម្រើនណាកើតបើអត់ស្ដាប់ធម៌ផង
អត់សិក្សាផងពីស្ដាប់នឹងស្ដាប់ខុសទៅទៀតដាក់ការណែនាំនឹងការពន្យល់ដឹកនាំខុសទៅទៀតអញ្ចឹងការតម្កល់ឲ្យសទ្ធារឹងមាំសទ្ធារឹងមាំមកពីណាកើតទៅវត្តមកជីវិតទៀតក៏អាចចម្រើនបានក៏អាចធ្វើខ្លួននឹងកាន់តែល្អបានមុនទៅវត្តអញ្ចឹងអាត្មាទៅវត្តនឹងមុនដល់បួសនឹងថែមិនក្រោម100ដងទៅតែអាត្មាមានតែយល់បន់ឯណានតិចនិយាយពីមុនបួសណាមានតែយល់បន់ឯណានតិចអញ្ចឹងចេញចូលចេញចូលក្នុងវត្តនឹងជិះកង់ទៅវត្តទៅដើរទៅវត្តទៅទៅតលេងមិនបានអញ្ចឹងមកណាទៅវត្តឲ្យបានស្អីមកវិញវាអត់បាទនៃការយល់ខុសមកដដែលនេះអញ្ចឹងអកុសលនឹងវាកាន់តែចម្រើនមានបានតម្កល់ខ្លួនឲ្យកាន់តែល្អទៅវត្តឲ្យធ្វើឲ្យខ្លួនល្អណាអត់នឹងនឹងគឺវាអត់ចម្រើនអញ្ចឹងធម៌ទាំង5នេះបើសិនជាញោមជៀសវាងបានមានញោមនឹងអកុសលរបស់ញោមនឹងកាត់បន្ថយហើយបើសិនជាញោមស្ថិតនៅក្នុងលក្ខខណ្ឌទាំង5នេះណានីមួយញាតញោមនឹងធ្វើឲ្យអកុសលចិត្ត12កាន់តែចំចម្រើនចាំហើយញោមមានអីឆ្ងល់ទេគណៈសូមអរលោកម្ចាស់ជួយពន្យល់អពពេអកតបញ្ញតាមិនបានធ្វើបន្ទុកកាលពីមុនសាច់ថ្មីម្ដងទៀតខ្ញុំគណៈដូចស្ដាប់អត់ទាន់បានច្បាស់ទេសូមថ្លែងគុំនេះដែរពាក្យនេះគឺបើផ្ទុយនឹងនាមកាលកុសលវិញហៅថាពពេកតបញ្ញតាដល់ផ្ទុយតែនាមកាលអកុសលពពេអកតបញ្ញតាមានន័យថាមិនធ្វើបន្ទុកមកក្នុងការមុនមានន័យថាយើងធ្វើបន្ទុកនឹងបានតិចហ្នឹងហើយយើងធ្វើបន្ទុកនឹងបានតិចតួចហ្នឹងហើយដូច្នេះចឹងទៅកម្លាំងនៃអកុសលវាច្រើនជាងធ្វើបាបវាច្រើនជាងដូច្នេះហើយបានជីវិតរបស់យើងប្រចាំថ្ងៃហ្នឹងវាសម្បូរទៅដោយលោភៈទោសៈមោហៈនឹងវាក្រាស់តែសម្បីតែធ្វើបន្ទក៏ដោយក៏ដោយអំណាចនៃលោភៈទោសៈមោហៈមកគ្រប់សង្កត់ដែរគណៈបន្ទហ្នឹងដូចមិនតែទៅវត្តហ្នឹង2ម៉ោងប៉ុន្តែសង្កេតចិត្តហ្នឹងបន្ទហ្នឹងបាន10នាទីទេក្រៅពីហ្នឹងហ្នឹងរវល់រឿង selfie ខ្លះទៅរវល់រឿងថតរូបខ្លះទៅរវល់រឿង Facebook ទៅរវល់រឿងស្អីស្អីច្រើនហ្នឹងទៅវាបានតម្កល់ក្នុងបន្ទណាទៅថ្វាយបង្គំគេនឹងតែ10នាទីក្រៅពីហ្នឹងសិលោភៈទាំងអស់ឧទាហរណ៍អញ្ចឹងអានេះថ្មគាត់ឧទាហរណ៍អញ្ចឹងក្នុងរយៈពេល2ម៉ោងហ្នឹងបន់បានតែ10នាទីក្រៅពីហ្នឹងលោភៈហើយប៉ះរឿងអីមិនពេញចិត្តតញ្ញាមហាអីណាមិនឆ្ងាញ់អីចឹងទៅវត្តអញ្ចឹងទៅថ្ងៃទីកាលហ្នឹងទៅទេរឆានកថានៅក្នុងវត្តទៅនិយាយដើមលោកដែរនិយាយស្អីស្អីខ្លះក្នុងនាមតែទៅបន់មែនតែបន់បានតែទីមួយក្រៅពីហ្នឹងលោភៈទោសៈមហាទាំងអស់ឯអាត្មាបាននិយាយថាជាក់ស្ដែងដែលយើងទៅបន់ស្ទើរថាក្នុងបន់ហ្នឹងយើងបានបន់ប្រមាណក្នុង2ម៉ោងដែលយើងទៅវត្តហ្នឹងបានអីខ្លះមកវិញជាងកាលនេះតិចបន់មួយតិចមួយតែខំជិះឡានខំធ្វើដំណើរទៅឡានខិតដីរាប់សិបគីឡូក៏មានដែរតែបន់បានតិចមួយឃើញទេអញ្ចឹងនៅក្នុងពេលដែលយើងធ្វើបន់ហ្នឹងលោភៈកើតឡើងទោសៈកើតឡើងមោហៈកើតឡើងឡើងរញ៉េរញ៉ៃនៅក្នុងហ្នឹងឡើងខិតតែអាត្មានិយាយនេះមានឲ្យញាតិញោមថាចឹងឯងក្រោយថប់ទៅបន់ឈប់ថតរូបថាអត់អីទេយើងថតដើម្បីទុកជាអនុស្សាវរីយ៍ទុកមើលថ្ងៃក្រោយការបន់ថាអីតោះទៅទៀតអាហ្នឹងគឺជារឿងមួយផ្សេងទៀតតែកាន់ថាយើងរៀនពីកិច្ចចិត្តពីនិតចិត្តរបស់យើងពេលដែលទៅធ្វើបន់ដែលដាក់ឈ្មោះថាទៅធ្វើបន់ហ្នឹងតែបន់ការទឹកប្រកបប្រមាណយើងរៀនសង្កេតពីនិតចិត្តរបស់យើង
កតាមរយៈអីខ្លះអឺហើយពេលមកវិញថាបើសិនជាយើងមិនសង្កេតចិត្តយើងបែបនេះទេបាបរបស់យើងយើងសំបនពិជាតិនឹងបនបានតិចបាបវាច្រើនជាងអញ្ចឹងពាក្យថាមិនធ្វើបននឹងមានន័យថាធ្វើបាបវាច្រើនលោភៈទោសៈមោហៈនឹងរឿងនេះរឿងនោះអញ្ចឹងបានន័យថាមកជីវិតប្រចាំថ្ងៃយើងនៅផ្ទះនឹងមិនបានអប់រំចិត្តល្អវាញ៉ៃញ៉ៃជាមួយនឹងក្រុមគ្រួសារបុនកូនកិច្ចការងារហើយទៅវត្តនឹងឆ្លៀតតែធ្វើបនអត់ទាំងបានបនពិតប្រកបទៅទៀតណាវានៅតែលោភៈទោសៈមោហៈនឹងដាក់ស្ពាយទៅវត្តនឹងមិនថឹកទៀតណាវាបានរះចិត្តឲ្យកាន់តែល្អវាអត់ជាបច្ច័យនាំឲ្យអកុសលនេះវាកាន់តែចម្រើនថែមប៉ុណ្ណឹងឯងខ្ញុំអ្នកខាត់អរតនាគណៈទានគណៈថ្វាយអង្គមចាគ្រូគណៈចង់សុំទូសុបជាអំពីចំណុចទី3និងទី4គណៈឧទាហរណ៍ថាមិនចំដៅលើប្រសងឬក៏ក្រហមទានឧទាហរណ៍ថាមានលោកម្នាក់ឬក៏បាសកម្នាក់ហ្នឹងលោកផ្សព្វផ្សាយពធរបស់ព្រះសម្មាសម្ពុទ្ធដឹកនាំយឹតញោមឲ្យស្ដាប់ធម៌ស្ដាប់អីធ្វើល្អធ្វើអីអញ្ចឹងទៀតប៉ុន្តែការអនុវត្តរបស់គាត់អនុវត្តខុសតើនឹងតើយើងអាចសេពគប់គាត់បានដែរឬក៏អត់ទេទៀតប៉ុន្តែទ្រឹស្ដីដែលគាត់យកមកប្រាប់យើងបង្ហាត់បង្ហាញយើងហ្នឹងគឺឲ្យដឹកនាំឲ្យយើងធ្វើល្អធ្វើតាមកន្លងនៃព្រះពុទ្ធអង្គអីចឹងទៀតតែដល់គាត់ខ្លួនគាត់វិញគាត់អនុវត្តខុសទៅវិញយើងដឹងថាគាត់អនុវត្តខុសហើយប៉ុន្តែតែអញ្ចឹងយើងអាចសែបគប់គាត់បានដែរឬក៏អត់ទេទៀតហ្នឹងមួយហើយមួយទៀតក្នុងហេតុឯកអកុសលចិត្តទាំងអកុសលចិត្ត12ដួងនេះវាមាន5ចំណុចហ្នឹងឧទាហរណ៍ថាឥឡូវយើងថាមិនបានធ្វើបុណ្យក្នុងការមុនឥឡូវយើងថាយើងបានធ្វើហើយក្នុងការឥឡូវនេះយើងថាយើងធ្វើបុណ្យហើយនៅក្នុងប្រទេសសំគួរហើយបានសែបគប់សប្បុរសហើយបានស្ដាប់ធម៌សប្បុរសហើយហើយតម្កល់ចិត្តត្រូវហើយប៉ុន្តែនៅពេលដែលយើងបដិសន្ធិទៅអនាគតកាលនោះឧបមាថាយើងបដិសន្ធិជាអ្វីថាឧបមាថាជាមនុស្សដដែលចុះប៉ុន្តែនៅពេលដែលយើងបដិសន្ធិជាថ្មីនឹងចិត្តជាអកុសលនៅតែមានកើតដដែលទៀតម្ចាស់ពួកអីពួកយើងមិនទាន់បានជាអរិយបុគ្គលមិនអញ្ចឹងទេណាអញ្ចឹងតើហេតុអីព្រោះនេះវាហេតុឲ្យកើតវាមាន5ចំណុចនោះទីហើយតែយើងអនុវត្តបានល្អហើយប៉ុន្តែអកុសលចិត្តអត់ទាន់បាត់ទេនៅតែមានអញ្ចឹងទៀតណាអស់ពីកើបចំណុចទៀតអញ្ចឹងពេលមកវិញថារឿងខ្មែរលើកឡើងថាសែបគប់មិនសែបគប់នេះមិនមែនក្នុងន័យរើសអើងទេហ្នឹងជួនកាលបើអ្នកនេះនឹងនិយាយត្រូវយើងស្ដាប់ទៅអត់ខុសទេទោះដូចអាចរាប់លើកថារឿងពាក្យល្អនេះបុគ្គលពាលក៏ពោលបានដែរហ្នឹងឲ្យតែជាធัวឲ្យតែជាពាក្យត្រឹមត្រូវការពន្យល់នឹងអត់អីខុសទេជាងយកបានយើងគោរពយើងអនុវត្តបានទោះបីបុគ្គលអ្នកនិយាយនឹងមិនធ្វើមិនបានក៏ដោយអាមាលើកទីហោងាយងាយអំពីរឿងមិនមែនធัวចាស់អាត្មាធ្លាប់ពីក្មេងគាត់ខាងញោមហើយគាត់គិតក្នុងចិត្តញោមអាត្មាញោមប្រុសហ្នឹងគាត់ផឹកផងគាត់ជក់ផងតែរឿងកូនអត់បានទេទៅជក់វាយឬក៏ឃើញគេបួលទៅផឹកទៅអីអត់បានទេគាត់ដឹងគាត់វាយមកវាយណាណេះវាយខ្លាំងទៀតផងនិយាយប្រាប់គឺអត់ឲ្យកូនធ្វើហ្នឹងកូនខ្លួនគាត់
អារឿងដែលហាមកូនគាត់ធ្វើអាក្រក់ទាំងអស់ខុសទាំងអស់ហ្នឹងអញ្ចឹងវាសំណាងដែរដែលនៅក្នុងលក្ខណៈគ្រួសារតែគាត់បានហាមឃាត់តែគាត់តាំងតែអញ្ចឹងអាត្មាក៏អត់ធ្វើអញ្ចឹងណាថាក៏អត់ចេះជក់ក៏អត់ចេះប៉ុន្តែមិនមែនមិនចង់ទេមិត្តភក្តិបបួលអីជាងការចង់ដែរប៉ុន្តែអត់ក្នុងចិត្តហ្នឹងថាតែញោមតែដឹងដល់ញោមអត់បានគាត់វៃមកអញ្ចឹងខ្លាចអត់ធ្វើអញ្ចឹងបើយើងស្ដាប់ពាក្យទូមានរបស់គាត់ការនិយាយការហាមរបស់គាត់ល្អទាំងអស់ប៉ុន្តែសំខាន់គាត់ខ្លួនគាត់អ្នកនិយាយតាមកូនហ្នឹងគាត់ធ្វើទាំងអស់ហឹកក៏ផឹកជក់ក៏ជក់ព្រឹកកូនអត់ឲ្យធ្វើអញ្ចឹងបើសិនជាយើងស្ដាប់ពាក្យរបស់ឪពុកពាក្យរបស់គាត់និយាយល្អទាំងអស់ទោះបីខ្លួនគាត់ជាឪពុកធ្វើមិនបានគាត់ធ្វើអត់បានក៏ដោយហ្នឹងខ្មែរនិយាយពីមុនហ្នឹងក៏ដោយហ្នឹងគាត់ជក់ផឹកក៏ប្រៃអញ្ចឹងតែបួរបានអីបើយល់គាត់អីអញ្ចឹងណាប៉ុន្តែចាំនិយាយពីមុនចឹងអាត្មាលើកឧទាហរណ៍ជីវិតជាក់ស្ដែងវាមានអ្នកខ្លះអប់រំឲ្យកូនល្អតែខ្លួនឯងធ្វើអត់បានល្អក៏មានដែរណាយ៉ាងណាមិញធម៌របស់ព្រះសម្មាសម្ពុទ្ធក៏ដូចគ្នាមិនខ្វះទេអ្នកចេះទេចេះនិយាយចេះពោលគ្រូបង្រៀនហ្នឹងអញ្ចឹងបានទៅក្នុងធម៌ហ្នឹងលោកហៅថាពហុសូត្រហើយនឹងបណ្ឌិតហ្នឹងវាខុសគ្នាពហុសូត្រគឺអ្នកចេះដឹងច្រើនចេះនិយាយចេះថាគឺសបងតែសពបរោះឬក៏បណ្ឌិតនេះមិនមែនតល់តែបុគ្គលនឹងចេះច្រើនចេះតិចក៏ដោយយល់បានតិចតួចក៏ដោយប៉ុន្តែចេះអប់រំខ្លួនចេះទូមានខ្លួនបានល្អហ្នឹងមិនហៅថាពហុសូត្រទេប៉ុន្តែហៅថាជាបណ្ឌិតហ្នឹងហើយអ្នកខ្លះចេះដឹងច្រើនប៉ុន្តែខ្លួនឯងធ្វើអត់កាសហ្នឹងក៏ហៅថាពហុសូត្រគ្រាន់តែចេះហើយក្នុងធម៌ព្រះអង្គហៅថាបោតលៈវិខុវិខុក៏ពីទៅទេចេះនិយាយចេះថាប៉ុន្តែអត់គោរពប្រតិបត្តិខ្លួនឯងនឹងហៅថាកពីខុកំពីតទេអត់ប្រយោជន៍អីទេអត់ប្រយោជន៍សម្រាប់ខ្លួនឯងប្រយោជន៍សម្រាប់អ្នកដទៃហើយព្រះអង្គក៏មានសម្ដែងទៀតមានបុគ្គលខ្លះធ្វើប្រយោជន៍ដើម្បីអ្នកដទៃផងធ្វើប្រយោជន៍ដើម្បីខ្លួនឯងផងអ្នកខ្លះធ្វើប្រយោជន៍ដើម្បីអ្នកដទៃតែអត់ធ្វើប្រយោជន៍ខ្លួនឯងបុគ្គលខ្លះធ្វើប្រយោជន៍ខ្លួនឯងតែអត់ធ្វើប្រយោជន៍ដល់អ្នកដទៃវាមានច្រើនប្រភេទអញ្ចឹងដែលព្រះអង្គសម្ដែងណាចឹងមានអ្នកខ្លះចេះពយល់គេឲ្យគេល្អអីអីគឺខ្លួនឯងធ្វើអត់កាសអត់ខំប្រតិបត្តិខ្លួនឯងនេះខំពយល់ដល់គេឲ្យគេធ្វើល្អញ៉ាំបុគ្គលខ្លះខ្លួនឯងក៏ល្អញ៉ាំអ្នកដតីធ្វើអ្នកដតីឲ្យល្អដែរព្រោះអង្គរបស់បណ្ឌិតមានមួយហៅថាអត្តសទ្ធិនិងប្រសទ្ធិខ្លួនឯងក៏ល្អខ្លួនឯងក៏បរិសុទ្ធញ៉ាំអ្នកដតីបរិសុទ្ធដែរចឹងជាអង្គរបស់បណ្ឌិតហ្នឹងធ្វើខ្លួនឯងបរិសុទ្ធហើយញ៉ាំអ្នកដតីបរិសុទ្ធដែរហ្នឹងហើយមានបុគ្គលខ្លះទៅក៏គិតតែធ្វើខ្លួនឯងបរិសុទ្ធអញ្ចឹងទៅអត់គិតពីអ្នកដតីហ្នឹងក៏មានខំជាយើងធ្វើតែខ្លួនឯងហើយអត់ជួយអ្នកដតីទេអាហ្នឹងក៏មានអញ្ចឹងទៅព្រះអង្គចែកបុគ្គលមានច្រើនក្នុងលោកហ្នឹងអើពេលមកវិញចំពោះរឿងហ្នឹងញាតិញោមសួរថាបើតាមព្រះសម្មាសម្ពុទ្ធសម្ដែងគឺព្រះអង្គមិនឲ្យសាក់កົບទេហ្នឹងចំពោះអសប្បរោះនោះហ្នឹងប៉ុន្តែពាក្យទូមានត្រឿនបដៅបើសិនជាការចេះពោលការបញ្យល់ធម៌អីហ្នឹងលោកបញ្យល់បានល្អខ្ញុំស្ដាប់តែយល់តែចំណុចល្អតែចំណុចលោកមិនប្រព្រឹត្តល្អឬក៏អ្នកនោះបុគ្គលនោះធម្មាចារ្យនោះឬក៏អ្នកដែលពោលធម៌នោះមិនប្រព្រឹត្តល្អអាហ្នឹងជារឿងរបស់គាត់អញ្ចឹងអ្វីដែលយើងយកតែកន្លែងណាដែលជាពាក្យទូមានព្រានបដៅណាតែជាចំណុចល្អហ្នឹងទៅបានអញ្ចឹងណាដូចនំអញ្ចឹងវលៈដីអញ្ចឹងយើងអាណាវលៈយើងកាត់ចោលទៅបោះចោលទៅតែឈើស្អុយយើងយកកបិតចិត្តស្អុយនឹងចោលញ៉ាំតែណាដែលវាញ៉ាំកើតទៅ
មួយទៀតតើតើនឹងការប្រព្រឹត្តរបស់ញាតិញោមថាញោមធ្វើរបានល្អហើយបនតែធ្វើក្នុងប្រទេសរសាមគូសាគុកសបរសស្ដាប់ធ្វើឲ្យនឹងកោខ្លួនល្អហើយប៉ុន្តែទៅការជាតិក្រោយទៀតយើងនៅតែមានអកុសលហ្នឹងនឹងវាយ៉ាងម៉េចត្រូវដែលញោមលើកមកអញ្ចឹងថាដោយសារគេដែរយើងវាមិនតន់អស់ប៉ុន្តែវាកាត់បន្ថយអកុសលរបស់យើងមិនចម្រើនច្រើនដូចមុនទេបើសិនជាយើងធ្វើផ្ទុយពីកត្តាទាំង5នេះនាំឲ្យកុសលរបស់យើងចម្រើនអញ្ចឹងកើតក្នុងជាតិណាណាការជាតិក្រោយកិលេសនៅមិនទាន់អស់ក៏ពិតមែនប៉ុន្តែអាបនិស័យល្អហ្នឹងឯធ្លាប់ស្នាប់ធម៌របស់សពរោះធ្លាប់បំពេញបុណ្យហ្នឹងឧបនិស័យហ្នឹងវារុញច្រានឲ្យយើងក្នុងជាតិទៅមុខទៅមុខទៀតហ្នឹងវានាំយើងឲ្យទៅជួបមនុស្សល្អទៅជួបសពរោះតែក្នុងជាតិណាដែលជួបមនុស្សមិនល្អដូចជាព្រះសារីបុត្រអីចឹងទៅជួបគ្រូមិនល្អដឹកនាំផ្លូវមិនល្អអញ្ចឹងទៅអំណាចបុណ្យរបស់លោកដែលលោកបានធ្វើហ្នឹងជាតិចុងក្រោយហ្នឹងក៏នៅដំណំក្នុងផ្លូវខុសអង្គលីមៀលហ្នឹងក៏មិនត្រូវអនន្តរយកម្មទៅទៀតហ្នឹងនឹងធម្មតាទេជាតិជាព្រះរហន្តចុងក្រោយហ្នឹងវានឹងត្រូវអនន្តរយកម្មសម្រាប់ម្ដាយខ្លួនឯងទៀតហ្នឹងវិសាព្រះអង្គទៅជួយតាន់ហ្នឹងកំឯងសម្រាប់ម្ដាយគ្រប់ម្រាមដៃចុងក្រោយហ្នឹងអញ្ចឹងវាលក្ខណៈអញ្ចឹងណាដោយសារបុណ្យនឹងវាជួយអញ្ចឹងទៅត្រូវមនីមនីត្រូវដាស់តឿនឲ្យព្រះអង្គនឹងពិចារណាទៅមនុស្សរាប់លានរាប់កោដ្ឋអ្នកទៅពិចារណាឃើញអង្គលីមានមួយនៅក្នុងហ្នឹងហ្នឹងហើយអត់ទៅពិចារណាអ្នកផ្សេងបើព្រះអង្គកន្លងញៀនទៅពិចារណាខុសព្រះអង្គលីមានក្នុងថ្ងៃហ្នឹងអង្គលីមានមិនអាចត្រាស់ដឹងធម៌បានទេអញ្ចឹងបានថាបុណ្យរបស់យើងដែលមានហ្នឹងគង់តែសប្បុរសគង់តែថ្ងៃណាមួយឬក៏ជាតិទៅមុខហ្នឹងគង់តែបនិស័យហ្នឹងជំរុញយើងឲ្យទៅជួបសប្បុរសទៅជួបព្រះសម្មាសម្ពុទ្ធអីចឹងទៅឬក៏ព្រះអង្គទៅប្រោសអីចឹងទៅឬក៏ប្រចាំថ្ងៃរបស់យើងហ្នឹងมันសម្បូរដោយកិលេសច្រើនដូចមនុស្សដែលមិនបានពេញបុណ្យនៃជាដើមទុកក្នុងការមុនហ្នឹងវាកិលេសក្រាស់តែយើងស្ដាងអញ្ចឹងទៅជាតែមានឱកាសមកជួបគ្នាជួបមនុស្សល្អអីចឹងទៅបនិស័យទៅជំរុញជួបមនុស្សល្អល្អអីចឹងទៅណាហ្នឹងហើយហើយតែយើងធ្លាប់មិនសំសាកគប់តែជាមួយអសពរោះខ្ញុំពូខ្ញុំចេះតរោទៅតាមគ្នាអញ្ចឹងទៅណាហ្នឹងវាហេតុមកសំហេតុយ៉ាងណាវាទៅយ៉ាងណាអ្នកដែលសម្រាប់ធម៌ទាំងអស់សត្វតែមានឧបនិស្ស័យជាមួយនឹងព្រះអង្គទាំងអស់យើងមើលវិជាដកអីទៅរឿងទាំងអស់ព្រះសិរីបុត្រព្រះអនន្តលោកពីវិសាខាណាទៅបណ្ឌិតហើយអ្នកដែលមានវត្តមានសំខាន់ទាំងអស់ហ្នឹងសត្វតែធ្លាប់ប្រស្រ័យគ្នាជាមួយនឹងពុទ្ធសាសនាស្រ័យគ្នាជាមួយព្រះសម្មាសម្ពុទ្ធអង្គផ្សេងមកទៀតជាមួយនឹងភិក្ខុផ្សេងសត្វតែមានពូជមកសាមគ្រប់គ្រាន់នឹងអត់មានអ្នកសម្រេចធម៌ដោយចៃដន្យអីចឹងទៅឬជួបព្រះអង្គត្រាស់មគាថាអញសម្រេចដែរដែលអត់មានហេតុពីមុនហ្នឹងអត់មានទេអត់មានចាញ់ដន្យអីពុញគួយស្នាក់ធម៌ត្រាស់ដឹងសតតាំងគេដែរតែអត់មានហេតុពីមុនគឺมันមានសោះឡាសត្វតែមានការសន្សំមកហ្នឹងស្ដាយខ្លីប៉ុណ្ណឹងឯងខ្ញុំគណៈអរគុណព្រះអង្គគណៈមានចម្ងល់ទូចមួយព្រះអង្គតកតងនឹងអាចចូលក្នុងមច្ឆាទុតិប៉ុន្តែគណៈចង់សួរថាអរគុណភិកច្រើនដែលចាស់ដែលគាត់ផ្សំគុំកូនចៅឬក៏គាត់រើសគូសកលនោះគណៈឃើញមានថាដូចជាគាត់គិតទៅលើថ្ងៃខែឆ្នាំដែលត្រូវគ្នាឬក៏មិនត្រូវគ្នាអញ្ចឹងព្រះអង្គឲ្យពេលខ្លះបន្ទាប់ពីគាត់មើលខែឆ្នាំនេះត្រូវខ្លះមិនត្រូវគាត់បុកដកកូនចៃអញ្ចឹងកណាមើលឃើញគឺភាគច្រើនគឺសងតាម 100% ព្រះអង្គហើយបន្ទាប់ពីហើយគាត់រៀបចំតាំងពីថ្ងៃមង្គលថ្ងៃអីអញ្ចឹងថ្ងៃនេះល្អមិនល្អអញ្ចឹងព្រះអង្គត
ើយត្រង់ចំណុចហ្នឹងកណាគិតថាជាមច្ឆាទុតិជាមច្ឆាទុតិគាត់ថាប៉ុន្តែកណាឃើញទៅមើលឃើញទៅវាច្រើនណាគេថាច្រើនសង្ឃតែគ្រប់គ្នាមិនថាអ្នកដែរគាត់បដិបត្តិធម៌ឬក៏អ្នកដែរគាត់មិនបដិបត្តិទេគឺមានក្នុងចំណុចហ្នឹងបងហើយកណាសូមឲ្យព្រះអង្គជួយបញ្ចូលកន្លែងហ្នឹងខ្លះខ្លះព្រះអង្គកណាអរគុណបាទនិយាយរឿងហ្នឹងហ្នឹងហើយពិបាកហ្នឹងឯងសារយើងមិនយើងមិនមានអធិបុលម្នាក់ឯងហ្នឹងព្រោះសារយើងចេះហើយយើងចេះតតឯងហ្នឹងទៅទាញមកព្រោះសារមិនបានអមតែយើងចេះម្នាក់ឯងតែមកគ្រូសាគាត់មិនអ្នករៀនធរណាមិនគ្រូសាគ្នា10អ្នកញោមអ្នករៀនធរតែម្នាក់ឯងរៀនធរទៅប្រពន្ធប្តីមិនរៀនណាកូនមិនរៀនណាហ្នឹងហើយតែតើកូនគេត្រូវការគ្រូសកលគេទៅពឹងម៉ាឯកមើលគ្រូហើយមើលថ្ងៃមើលខែរៀបការដាក់ថ្ងៃណាល្អមិនល្អអីគេដើមទៅហើយម៉ែមានអតិពលណាប្រាប់កូនហើយកូនក៏មិនស្ដាប់ទៅជាងការម៉ែស្ដាប់ម៉ែតែឪនោះគេមិនព្រមខាងស្រីនេះក៏យល់ធัวខាងប្រពន្ធនោះមិនយល់ធัวអាត្មាធ្លាប់ទៅតែទៅសំដែងគេឈប់ឲ្យសំដែងក្នុងម៉ោងទេសនឹងក៏មានដែរស្រីគេជ្រះថ្លាធัวហ្នឹងហើយតអាត្មាហ្នឹងមានដឹងស្មានតែគេព្រមព្រៀងគ្នាត្រូវទៅខាងប្រុសនោះខាងតម្លងខាងប្រុសនោះមានអ្នកយល់ធัวណាសិមឆាទិដ្ឋិអាត្មាសំដែងពីរឿងប្តីប្រពន្ធអីត្រូវរៀបចំដំណើរជីវិតអីមិនមិនមិនទៅនិយាយទៅវាប៉ះពាល់ខាងប្រុសហ្នឹងខាងពុកក្មេកណៃក្មេកខាងប្រុសហ្នឹងវាស្រែកនៅក្នុងម៉ោងទេហ្នឹងតែតែកូនឈប់ទេទៅហ្នឹងហើយដល់ផ្អើលក្នុងរោងបន់អីស្មាននិយាយស្មានដឹងថាស្មានមិននិយាយឲ្យប៉ះពាល់ធំដុំទេនិយាយពីរឿងក្បត់ចិត្តភយាស្វាមីអីហ្នឹងមិនដឹងថារឿងមិនដឹងរឿងរបស់ខាងប្រុសនឹងមានប្រពន្ធច្រើនមានអីណានិយាយទៅវាប៉ះពាល់គាត់ប្រហែលជាប៉ះពាល់ខ្លាំងស្រែកឈប់ឲ្យទេទៅស្មានទៅទេបាន10នាទីឈប់ទេទៅហ្នឹងហើយអញ្ចឹងវាមានខ្លំអញ្ចឹងថាបាត់ភាសាខ្លួនឯងខ្ញុំវាអត់ត្រូវគ្នាហ្នឹងហើយអត់ត្រូវគ្នាអញ្ចឹងវាខុសអានឹងយើងនិយាយថាមកគ្រួសារយើងអាចទាញគ្នាមិនបានហើយហើយនៅខាងតឡងខាងអីគ្នានោះគេមិនព្រមទេយើងអញ្ចឹងរឿងហ្នឹងយើងបន្តមិនបានទេអញ្ចឹងមានតែតាមដំណើរហ្នឹងហើយតាមអាចមានយល់ល្អហ្នឹងតែយើងអ្នកយល់ទាំងអស់គ្នាទៅអាចពិភាក្សាទាំងអស់គ្នាទៅបានយើងងាយធ្វើការកើតហើយបើមិនយល់ទេហ្នឹងគឺយល់មួយអត់មួយយល់មួយអត់មួយហ្នឹងគឺត្រូវគ្នាទេអញ្ចឹងមានយើងអ្នកយល់ហ្នឹងមានតែរណបតាមគេទៅចូលតែកាយតែចិត្តផ្សេងអញ្ចឹងណាហ្នឹងឯងហ្នឹងកណាអរគុណព្រះអង្គកណាអរគុណលោកម្ចាស់កណាដូចថារៀនលោកម្ចាស់ស្ដាប់លោកម្ចាស់ពន្យល់ពីរឿងមោហៈមូលចិត្តដែលមានតួវិចិកិច្ឆាហើយនឹងអុចតិចៈវិចិកិច្ឆានឹងអុចតិចៈហ្នឹងកណាដូចបែងចែកពីរនឹងអត់អត់ច្បាស់សោះលោកម្ចាស់ដូចអត់តច្បាស់ហ្មងណាឥឡូវកណាសូមឲ្យលោកម្ចាស់គ្រូជួយពិនិច្ឆ័យឲ្យកណាបានយល់លេសាចាំមើលកលាកណាលើកឧទាហរណ៍2តាមមួយណាវិចោវិចិកិច្ឆាមួយណាវិចោអុចតិចៈកណាឧទាហរណ៍ថាដូចជាកណាមានក្រុមហ៊ុនមួយដែលថាគេឲ្យដាក់ពាក្យទៅធ្វើការនៅក្រៅប្រទេសឬថាប្រទេសជប៉ុនអីចឹងចាហើយ
គេតម្រូវឲ្យបង់ប្រាក់មុនដូចថាយក 1,000 ឬក៏ 1,500 តាមនឹងអញ្ចឹងទៅហើយកណាក៏ព្រមព្រៀងថាទៅហើយក៏ចុះឈ្មោះបង់ប្រាក់បង់អីអញ្ចឹងនៅពេលដែលបង់ប្រាក់ហើយអត់ទាន់បានទៅទេអញ្ចឹងកណាក៏មានទឹកចិត្តគិតថាបង់ប្រាក់ឲ្យគេហើយហើយមិនដឹងថាក្រុមហ៊ុនហ្នឹងគេបោកយើងឬក៏យ៉ាងម៉េចទេគេយកលុយយើងទៅប្រើការអីផ្សេងគេមិនឲ្យយើងទៅក៏មិនដឹងហ្នឹងចិត្តគណៈគិតទី1ថ្ងៃដល់ពេលឧទាហរណ៍ទី2ឬថាបានទៅហើយធ្លាក់ឈ្មោះអីបានទៅហើយហើយក៏គិតទៀតដែរគិតថាទៅប្រទេសជប៉ុនហ្នឹងអមិនដឹងថាទៅនឹងធ្វើការក្រុមហ៊ុនកន្លែងគេនឹងតកែល្អអត់ហើយពេលដែលធ្វើដំណើរទៅនឹងមិនដូចថាសក់យ៉ាងណាបានដល់ឬមិនដល់អីអញ្ចឹងអញ្ចឹងកណាសំសួរថាតើឧទាហរណ៍ពីរហ្នឹងមួយណាជាវិជ័យកឆាមួយណាជាឧទ្ធចៈតែថាការរវើរវាយហើយនឹងសក្តីសង្ស័យរំចាំព្រោះកណាដូចអត់ច្បាស់នឹងពីរនោះវាពាក់ព័ន្ធគ្នាកណាគិតថារិទ្ធិពពុះទៅជើងការទៅគិតខ្លួនឯងថាសង្ស័យអានេះជាសក្តីសង្ស័យប៉ុន្តែរិទ្ធិទៅចូលអុតិចៈដែរអញ្ចឹងសូមលោកម្ចាស់ជួយបញ្យលប្រាប់កណាពីពាក្យពីរហ្នឹងមកកណាអត់ទាន់ច្បាស់អត់ច្បាស់សោះហ្មងអត់ទាន់យល់ច្បាស់បើយើងចិត្តទៅតែសួរថាហ្នឹងជាវិជ្ជាកឆាក្នុងមេរៀនមកមូលចិត្តឬអត់ទេនឹងសង្ស័យរឿងបងលុយសង្ស័យរឿងទៅតរេសង្ស័យរឿងទៅស្រុកក្រៅគេចេះគេចោះហ្នឹងអាហ្នឹងមិនមែនជាវិជ្ជាកិច្ចាមោហមូលិចាទេនឹងពាក្យសង្ស័យហ្នឹងមិនវិជ្ជាកិច្ចាទេចង់និយាយវិជ្ជាកិច្ចានិវណ្ណៈដែលជាវិជ្ជាកិច្ចាក្នុងមោហមូលិចាគឺមិនមែនទេព្រោះយើងលក្ខណៈនៅក្នុងវិជ្ជាកិច្ចាក្នុងនិវណ្ណៈយើងមើលក្នុងលក្ខណៈ8យ៉ាងគឺតែ16យ៉ាងក្នុងបសោតហ្នឹងវាអត់មានតកតងខណ្ឌធានឯកណៈនឹងតាមបសោតខណ្ឌសង្ស័យក្នុងពុទ្ធវិធរបសំក្នុងសិក្ខាណាអត់មានទេក្នុងបដិជ្ជសមុបបាទហេតុបច្ច័យណាក៏អត់មានដែរចឹងបើសួរក្នុងមោអូលិចិតហ្នឹងវាអត់មានទេអត់ទេចឹងជាអ្វីទៅហ្នឹងហើយអាហ្នឹងបើយើងគិតឧទ្ធចៈហ្នឹងឯងបតិចៈហ្នឹងឯងរវើរវេគិតតិចចេះតិចចោះតិចចេះតិចចោះហ្នឹងការគិតហ្នឹងតែការភ័យខ្លាចឧទាហរណ៍តែគិតថាតិចដាក់លុយទៅគេបោកយកលុយអស់សង្ស័យហើយយើងនិយាយថាសង្ស័យតិចគេបោកយកលុយឯងអស់ទៅអញ្ចឹងលក្ខណៈបែបហ្នឹងលក្ខណៈហ្នឹងគឺជាឧទាចៈឬក៏យើងផ្ញើលុយក៏ដែរផ្ញើលុយតាមធនាគារអីចឹងផ្ញើបាញ់លុយទៅចូលបុណ្យឬក៏អីប្រកេនលោកអីចឹងសង្ស័យលោកអត់ឆ្លើយតបដឹងលោកបានទទួលលុយអីនៅអត់មើលឈ្មោះដឹងថាត្រូវហើយណាតែនៅក្នុងចិត្តហ្នឹងមិនស្រួលទៀតហ្នឹងហើយនៅតែមិនស្រួលទៀតដល់ចូលប៉ុនហ្នឹងញញឹមខ្លះអញ្ចឹងដែរហ្នឹងហើយចូលប៉ុនអីហ្នឹងក៏សង្ស័យតិចណាចូលហើយទៀតចាយទៅចាយអស់តិចចេះតិចចោះហ្នឹងមិនក៏សល់ដែរអាហ្នឹងក្នុងឧទ្ទចៈសង្ស័យទៀតចាយយកលុយទៅចាយអស់តែអានឹងការសង្ស័យយើងនិយាយថាសង្ស័យមែនតាមពិតវាចូលនៅក្នុងឧទ្ធចៈឧទ្ធចៈជាមួយអីជាមួយការជាមួយនឹងតោសមុលយិតភ័យខ្លាចគេយកលុយរបស់ខ្លួនឯងអញ្ចឹងតួភ័យហ្នឹងគឺឧទ្ធចៈរវើរវាយការជាមួយនឹងតោសមុលយិតបន្តទៅអញ្ចឹងដើម្បីឲ្យញាតិញោមបានចូលរួមឆ្លើយហើយនៅឆ្លើយទៅវាញ៉ៃញ៉ៃ
ចឹងខ្មែរចង់ឲ្យញាតិញោមលើកដៃវិញលើកដៃឆ្លើយសំណួរណាចឹងញាតិញោមញាតិញោមដែលចេះចឹងលើកដៃទៅខ្មែរនឹងហៅឈ្មោះចឹងសំណួរទី1លើកមេរៀនឡើងវិញហ្នឹងសំណួរសួរនៅក្នុងលើកឡើងវិញដូចម្ដេចដែលហៅថាអភិធម្មសវណ្ណចន្ទ្រាតាអ្នកលើកដៃមុនមកហៅមុនហើយកូនម្ចាស់អភិធម្មគឺជាធម៌ដ៏ប្រសើរខ្ពង់ខ្ពស់ដ៏ក្រៃលែងជាងប្រសូតហើយនឹងព្រះវិន័យដូចម្ដេចហៅថាបរមត្ថមានអ្វីខ្លះញោមនៅជាសវណ្ណាគណៈព្រះអង្គគ្រូគណៈអបគុណបរមត្ថមានពាក្យមកពីបរមត្ថមកអដ្ឋៈស្មើនឹងបរមត្ថហើយបរមត្ថប្រែថាប្រសើរខ្ពង់ខ្ពស់មិនពិបរិទ្ធហើយដល់អដ្ឋប្រែថាសេចក្តីឬនៃដល់ពាក្យបរមត្ថធម៌ប្រែថាអដ្ឋឬសេចក្តីដល់ប្រសើរអង្គគ្រូបរមត្ថធម៌ប្រមាណជានាមប្រមាណជារូបញោមមេធម្មលីម៉ាលីតើតែមិនគេក្នុងគណៈគិវណាថ្វាយគុំប្រងគ្រូបរមត្ថនាមមាន3រូបមាន1នាមគឺចិត្តចេតសិកហើយនឹងនិព្វានហើយរូបមានរូបបរមត្ថប្រងគ្រូសពតសំដែងសច្ចៈជាប្រមាណអ្វីខ្លះខ្ញុំផនថានីអាកណាលោកចាស់គ្រូអាព្រះសម្មាសម្ពុទ្ធត្រង់សំដែងសច្ចៈមាន2គឺសមតិសមតិសច្ចៈហើយនិងបរមត្ថសច្ចៈចិត្តគឺធម្មជាតិណារមែងគិតធម្មជាតិនោះឈ្មោះថាចិត្តម្ចាស់គ្រូដេចតាចិត្តមានលក្ខណៈដូចម្ដេចខ្ញុំយីពុទ្ធានីទីនីគណៈលោកម្ចាស់ចិត្តមានលក្ខណៈដឹងនៅអារម្មណ៍តើទៀតតើចិត្តហើយនឹងចេតសិកខុសគ្នាដូចម្ដេចខ្ញុំដាវីតើចិត្តនឹងចេតសិកខុសគ្នាលោកម្ចាស់គ្រូចិត្តមានលក្ខណៈដឹងអារម្មណ៍ជាលក្ខណៈហើយមានលក្ខណៈតែមួយហើយចេតសិកគឺជាធម៌ធម្មជាតិសភាវៈដែលតោងជាមួយនឹងចិត្តអាស្រ័យនៅជាមួយនឹងចិត្តកើតជាមួយនឹងចិត្តរលត់ជាមួយនឹងចិត្តហើយមាន52លក្ខណៈទៀតប៉ុណ្ណឹងឯងអង្គដូចម្ដេចហៅថារូបបែកធ្លាយជាមួយធរបដិបៈរំចាស់បែកធ្លាយជាមួយនឹងធរបដិបៈឬក៏សត្រូវនឹងខ្លួនហ្នឹងហើយតាទៅមុខទៀតដូចម្ដេចហៅថានិព្វានអ្វីដែលប្រះចាក់ពីតណ្ហាស្មោះថាព្រះនិព្វានតទៅទៀតឆ្លើយបន្ទាប់មានសួរថាតើមនោចិត្តមានអស័កខុសគ្នាដូចម្ដេចកណាទីម្ចាស់ខ្ញុំកណាសូមអរគុណលោកម្ចាស់គ្រូឈ្មោះថាចិត្តគឺរមែងនិកិតហៅថាចិត្តឯមនោគឺជាធម្មជាតិបង្អោនទៅធម្មជាតិនោះហៅថាមនោ
ហើយមានអាស្រៈហ្នឹងគឺចិត្តនោះមានឆន្ទៈគឺមានសេចក្តីប្រាថ្នាហើយថាមានអាស្រៈពីម្ចាស់សូមអរគុណតាចិត្តមានអំណាចដូចដាច់ជួយកថាញោមចន្ទ្រាណាញោមចន្ទ្រាអញ្ចឹងកណាសូមម្ចាស់ចិត្តហ្នឹងគឺវាធ្វើឲ្យអ្វីៗផ្សេងៗហ្នឹងវាមានលក្ខណៈវិចិត្រហើយចិត្តវាសន្សំនៅកម្មនិងកិលេសហើយវាផ្ដល់នៅផលឬក៏វិបាកគណៈចាំប៉ុណ្្នឹងគាត់ចាស់គណៈសូមឆ្លើយអំណាចរបស់ចិត្តអំណាចរបស់ចិត្តព្រោះចិត្តវាធ្វើឲ្យវិចិត្រនៅរបស់ផ្សេងផ្សេងដូចជាយើងគូរូបឬក៏យើងដាំស្លហើយមួយទៀតសភាពវិចិត្រនៅសភាពរបស់ខ្លួនហើយអំណាចមួយទៀតហ្នឹងចិត្តជាអ្នកសន្សំកម្មជាអ្នកសន្សំនៅសន្តានហើយកណាសូមឆ្លើយមួយទៀតចិត្តនឹងជាអ្នកវិចិត្រដោយប្រការផ្សេងផ្សេងកណាសូមឆ្លើយបណ្ដឹងលោកម្ចាស់គ្រូសូមអរគុណតែចិត្តនៅកន្លែងណានៃរាងកាយកណាសូមឱកាសឆ្លើយអរអង្គទីអាស្រ័យនៃចិត្តមាននៅ6កន្លែងព្រះអង្គមាននៅភ្នែកតិចច្រមុះអណ្តាតមាន6កន្លែងព្រះអង្គណាសូមថ្វាយគំលាអរគុណព្រះអង្គនៅចាំត្រូវហើយទីអាស្រ័យរបស់ចិត្តវាមាន6កន្លែងណាមានភ្នែកអាកាចក្ខុវត្ថុត្រជាហៅថាសោតវត្ថុបើវាកើតអាស្រ័យប្រមោះអាតខានវត្ថុអាស្រ័យដាតហៅថាជីវហាវត្ថុអាស្រ័យនឹងកាយអាតកាយវត្ថុអាស្រ័យនឹងបេះដូងហៅថាខតយវត្ថុប៉ុន្តែសួរថាចិត្តនៅកន្លែងណានៃរាងកាយគឺអត់មាននៅកន្លែងណានៃរាងកាយទេព្រោះចិត្តហ្នឹងព្រះអង្គសម្ដែងថាអាស្រ័យរាងអត់មានសរីរៈផងណាបើយើងថាចិត្តនៅភ្នែកក៏មែនចិត្តនៅបេះដូងក៏មែនដែរតែយើងមិនរៀនវេវជនៈថាហត្តយ៉ាងគឺវេវជនៈរបស់ចិត្តណាតែលោកបញ្យល់ថាថាមិនមែនចិត្តជាបេះដូងទេហើយចិត្តក៏មិនមែននៅក្នុងបេះដូងដែរបើថាចិត្តនៅក្នុងបេះដូងវាជាសាសពុះឃើញចិត្តដែរវាកាត់បេះដូងឃើញចិត្តនៅហ្នឹងតែអត់ដូច្នេះដែលថានៅកន្លែងណានៃរាងកាយគឺអត់មាននៅកន្លែងណានៃរាងកាយគឺអាស្រ័យវត្ថុប្រមុខកន្លែងវាអាស្រ័យវត្ថុ6នៃរាងកាយតាមសំណួរហ្នឹងប៉ុណ្្នឹងចាបើយើងគិតពីធម្មជាតិថ្មបន្ថែមចំណុចមួយទៀតបើគិតពីធម្មជាតិរបស់ចិត្តយើងនិយាយពីចិត្តដែរណាធម្មជាតិជាប្រកដីរបស់ចិត្តហ្នឹងមានអ្វីខ្លះដែលវាធ្វើការធម្មធម្មជាតិរបស់ចិត្តហ្នឹងមាន3ផ្នែកមានការទទួលអារម្មណ៍ជាប់ចិត្តធ្វើឲ្យចិត្តសឹកដឹងនៅអារម្មណ៍នោះហើយធ្វើឲ្យជីវិតនឹងមានមិនមានជីវិតនឹងវាវិចិត្រឡើងរបស់ចិត្តប្រកដីគេធ្វើការ3នឹងមានទទួលអារម្មណ៍ជាហេតុឲ្យចិត្តស័កទាំងឡាយនឹងដឹងអារម្មណ៍ដែរហើយក៏ចេះឆ្នៃចេះឆ្នៃវត្ថុដែលមានជីវិតឬក៏មិនមានជីវិតនឹងឲ្យវិចិត្រ
តទៅទៀតតើចិត្តមានប្រមាណយ៉ាងធំធំចិត្តមាន4យ៉ាងលោកម្ចាស់ពេកខ្លះគឺកាមវចរៈចិត្ត54ដួងរូបាវចរៈចិត្ត15ដួងអរូបាវចរៈចិត្ត12ដួងលោកុត្តរៈចិត្ត8ដួងនិង40ដួងដោយពុស្ដាសរុបទាំងអស់89ដួងដោយសង្ខេបនិង121ដួងដោយពុស្ដាចំណាប៉ុណ្ណឹងលោកចាចិត្តតើកាមាវចរៈចិត្តមានន័យដូចម្ដេចពេលយើងសិក្សាហ្នឹងសិក្សានៅក្នុងកាមាវចរៈចិត្តខ្ញុំតបខ្ញុំស្រីម៉មមិនលើដៃយូដែរព្រោះកាមាវចរៈចិត្តមានន័យថាចិត្តត្រាច់ក្នុងកាមបងគ្រូមាន54ដួងបាទត្រូវអាចរាប់បានទេ54ហ្នឹងគណៈគណៈបងគ្រូបានអាសនៈចិត្តតាមនៅក្នុងអសោភនៈចិត្ត30ដួងហ្នឹងចែកចេញជា2ទៀតគឺអកុសលចិត្ត12និងអហេតុកៈចិត្ត18ហើយដល់នៅក្នុងអកុសលចិត្ត12ចែកចេញជា3លោភៈមូរចិត្ត8ទោសៈមូរចិត្ត2និងមោហៈមូរចិត្ត2ហើយដល់នៅក្នុងអហេតុកៈចិត្ត18ចែកចេញជា3អកុសលវិបាក7កុសលវិបាក8និងអហេតុកៈកិរិយា3នឹងនៅក្នុងសម្រាប់ទាំងអស់ហ្នឹងនៅក្នុងសោអសោភណៈចិត្ត30ហើយដល់សោភណៈចិត្ត24ចែកចេញជា3គឺមហាកុសល8ដួងមហាវិបាក8និងមហាកិរិយា8ព្រះអង្គគ្រូកណាសំពិននឹងព្រះអង្គគ្រូអកុសលចិត្ត12នៅក្នុងក្រុមណានៃចិត្តអញ្ចឹងយើងចែកមិញមាន4ក្រុមអញ្ចឹងក្រុមណាខ្ញុំដាវីអកុសលចិត្ត12ចិត្តនៅក្នុងក្រុមកាមាវចរៈចិត្តលោកម្ចាស់នៅក្នុងអសោភណៈចិត្តវិចារជា2ធំធំក៏បានអសោភណៈនិងសោភណៈអញ្ចឹងចែក4ធំធំនឹងចែកកាមារូបាអរូបាលោកុត្តរៈហ្នឹងហើយនៅក្នុងក្រុមអសោភណៈក៏បាននៅក្នុងក្រុមកាមាវិរៈក៏បានត្រូវដូចគ្នាទៀតតែលោភៈមានអត្តដូចម្ដេចលោភៈមានអត្តអត្តហ្នឹងមានន័យថាសេចក្តីជាប់ជំពាក់មួយក៏ថាសេចក្តីប្រាថ្នាចង់បានមានន័យអញ្ចឹងលោកម្ចាស់បាទតាមតមកទៀតនៅមានសំណួរផ្សេងច្រើនទៀតដែរចឹងកម្រិតឲ្យចាំឯហ្នឹងបាទនៅលោភៈមូលចិត្តកតិកតៈសម្បយុត្តនិងវបយុត្តមានប្រមាណដួងណាខ្លះណាទៀមចាស់លោភៈមូលចិត្តមាន8ដួងហើយកតិកតៈសម្បយុត្តមាន4ដួងគឺដួងទី1ដួងទី2ដួងទី5ដួងទី6ឯតតិកតៈបពយុត្តមានដួងទី3ដួងទី4ដួងទី7ដួងទី8ទៀតចាស់សូមអរគុណតតតាទៀតលោភៈមូលចិត្តជាសសង្ខារកអសង្ខារកបានដួងឲ្យដួងណាខ្លះញោម
កណ្ណាកណ្ណាសង្ខារនៅដួងទី2ទី4ទី6និងទី8លោកម្ចាស់ដល់អសង្ខារដួងទី1ទី3ទី5និងដួងទី7លោកម្ចាស់បន្តទៀតលោភៈកើតបានប៉ុន្មានជាតិអ្វីខ្លះឈ្មោះជាតិអីខ្លះថាតមកជាតិទេបងអង្គតមកជាតិទេបងអង្គជាអកុសលជាតិចម្លើយគឺអកុសលជាតិណាញោមមិនត្រូវលោភៈបន្តទៀតលោភៈកើតបានប្រមាណភូមិអ្វីខ្លះភូមិអីញោមចន្ទ្រាលោភៈមូលចិត្តកើតបាន30ភូមិកូនម្ចាស់គឺនៅក្នុងអបាយភូមិ4អបាយភូមិ4មនុស្ស1ទេវតា6រូបប្រព្រំ15ហើយនឹងអើយអរូបប្រព្រំអើយ11ខុសហើយកូនចាស់អរូបប្រព្រំ4ទៅ4យើងអាចឆ្លើយថាការប្រព្រំ11រូបប្រព្រំ15អរូបប្រព្រំ4និយាយចេះក៏បានណាអឺតើទៀតហេតុអ្វីព្រះអង្គសម្ដែងលោភៈមុនគេក្នុងអកុសលចិត្ត12ហ្នឹងពីព្រោះលោភៈមូលចិត្តគឺមានច្រើនជាងគេព្រះអង្គចាស់គ្រូហើយជាប្រធានដែលនាំអឺភូមិនៃកាមាវចរៈចិត្តហ្នឹងឲ្យមានវត្តគឺឲ្យមានភពឲ្យមានកំណើតព្រះអង្គចាស់គ្រូគណៈមានប៉ុណ្ណឹងតែមូលហេតុដែលថាវាមានចំនួនច្រើនក្នុងបណ្ដាអកុសលចិត្តហើយក៏វាជាប្រធានគេផងហើយវាអាចដឹងអាចឃើញបានដោយងាយផងហើយនឹងតកតងជាឫសគល់នៃវត្តណៈផងហ្នឹងបានត្រូវសម្ដែងមុនហើយបន្តទៀតមូលលោកមូលចិត្តហ្នឹងមានវេទនាប៉ុន្មានអ្វីខ្លះខ្ញុំណាខ្ញុំតាក់ស៊ីវ៉ុនខ្ញុំចាស់ណាសុំឆ្លើយទៀតនៅក្នុងលោភមូលចិត្តមានវេទនា2គឺតោមនស្សវេទនានិងឧបេក្ខាវេទនាអរគុណទៀតចឹងវេទនាយើងសរុបទាំងអស់វេទនាមានប្រមាណញាតិញោមបញ្ញៃនៅក្នុងវេទនាទាំងអស់មានវេទនាប្រមាណ5ឬក៏3ណាបងហ្នឹងហើយមាន5វេទនា5លោកចាស់គ្រូ5អញ្ចឹងយើងអត់រាប់ចំនួនថា8យើងរាប់8ទេអញ្ចឹងយើងរាប់តែក្នុងវេទនាដូចជាសុខវេទនាទុក្ខវេទនាទុក្ខមសុខអីចឹងអញ្ចឹងយើងរាប់វេទនាដោយសង្ខេបអញ្ចឹងយើងរាប់បានវេទនា2គឺសោមនស្សនិងឧបេក្ខាអញ្ចឹងយើងទៅមុខទៀតគឺថាតើតោសៈកើតបានប្រមាណភូមិនៅមេរៀនតោសៈទៀនតោសៈកើតបាន11ភូមិទៀនមានអបាយភូមិ4មនុស្ស1ហើយទេវតា16ជាន់ទៀនតោអកុសលចិត្ត12ជាសកសង្ខារិកមានប្រមាណដួងណាខ្លះអកុសលចិត្ត12ប្រកបដោយសកសង្ខារឹកមាន5ដួងលោកចាស់មាននៅក្នុងលោភៈមូលចិត្ត8ហ្នឹងមាន4ដួងនិងនៅក្នុងតោសៈមូលចិត្តហ្នឹង1ដួងគុនចាស់អកុសលចិត្ត12មានវេទនាប៉ុ
ប៉ុន្មានអ្វីខ្លះនៅក្នុងអក្សរចិត្ត12មានវេទនា3ទៀតមានសោមនស្សវេទនាឧបេក្ខាវេទនាតោមនស្សវេទនាទៀតតែខ្ញុំអាចបញ្ជាក់ឲ្យច្បាស់ទេថាសោមនស្សប្រមាណដួងតោមនស្សប្រមាណឧបេក្ខាប្រមាណសោមនស្សមាន5ដួងអុបេខាមាន1ដួងហើយនឹងតោមនស្សមាន2ដួងទៀតចឹងមិនលើកហើយត្រូវ13ដួងហ្នឹងញោម5 6 7 2 13តោមនស្ស4ដួងអុបេខា6ដួងហើយនឹងតោមនស្ស2ដួងទៀតចឹងសោមនស្ស4មានតែក្នុងលោភៈទេមានក្នុងលោភៈមូលចិត្ត4ដួងហើយនឹងអុបេខាមាននៅក្នុងលោភៈមូលចិត្ត4ដួងហើយនឹងមោហៈមូលចិត្ត2ដួងទៀតទៀតហើយនឹងតោមនស្ស2ដួងនៅក្នុងទោសៈមូលចិត្ត2ដួងទៀតតាមសំណួរបន្ទាប់អកុសលចិត្ត12ធ្វើកិច្ចអ្វីខ្លះកណ្ដាលអង្គព្រះអង្គអាមធ្វើចេវនកិច្ចព្រះអង្គធ្វើកិច្ចទៀតហេតុអ្វីព្រះអង្គសំដែងទោសៈបន្ទាប់ពីលោភៈម្ចាស់កណាយល់ថាដោយសារតែតោសៈនឹងវាមានលក្ខណៈក្រត់ក្រៀតបន្ទាប់ពីលោភៈមូលចិត្តគុណម្ចាស់កណានុបាសកាគុំទៀនមូលហេតុដែលព្រះអង្គសម្ដែងតោសៈមូលចិត្តបន្ទាប់ពីលោភៈដោយសារតែលោភៈនេះហើយជាហេតុដែលធ្វើឲ្យកើតតោសៈបន្ទាប់ពីលោភៈគឺធ្វើឲ្យមានតោសៈកើតនៅពេលដែលលោភចិត្តប្រាថ្នាចង់បានអ្វីមួយហើយមិនបានដូចប្រាថ្នានៅពេលនោះទោសៈកើតឡើងអញ្ចឹងខ្ញុំកណាយល់ថាអញ្ចឹងបានជាព្រះអង្គសម្ដែងបន្ទាប់មកទៀតណាអរគុណអញ្ចឹងចម្លើយត្រឹមត្រូវគឺបាសាតែនេះវាអលោភៈវាចេះឲ្យនាំឲ្យកើតទោសៈអញ្ចឹងត្រូវតែសម្ដែងទោសៈបន្ទាប់ឲ្យដឹងថាវាសារមានលោភៈហ្នឹងឯងដែលនាំឲ្យមនុស្សកើតទុក្ខហ្នឹងឯងទុក្ខលើចិត្តហ្នឹងណាតទៅទៀតចិត្តអស់សំណួរហើយសាក4សំណួរទៀតអ3សំណួរអកុសលចិត្ត12ជាវិញ្ញាណធាតុអ្វីអកុសលចិត្ត12ជាមនុស្សវិញ្ញាណធាតុអង្គគ្រូ